នមត្ថុរតនតយស្សៈសូមក្រាបថ្វាយបង្គំចំពោះព្រះរតនៈទាំង3គឺព្រះពុទ្ធរតនៈ1ព្រះធម្មរតនៈ1និងព្រះសង្ឃរតនៈ1ដោយសេចក្តីគោរពជ្រះថ្លាសូមក្រាបថ្វាយបង្គំព្រះអធិមនីមង្សាងព្រះប្រធានពុទ្ធកសមាគមព្រះសង្ឃខ្មែរសហរដ្ឋអាមេរិកសូមក្រាបថ្វាយបង្គំព្រះកតិសអភិណូប្រាជ្ញសារានព្រះប្រធានគណៈកម្មការនយោបាយនៃពុទ្ធកសមាគមសង្ឃខ្មែរសហរដ្ឋអាមេរិកដោយសេចក្តីគោរពនមស្ការព្រះបញ្ញាបតិបោអសផលព្រះអនុប្រធានទី1នៃពុទ្ធកសមាគមសង្ឃខ្មែរសហរដ្ឋអាមេរិកនមស្ការព្រះពុទ្ធញាណោអេសិថងអនុប្រធានទី2នៃពុទ្ធកសមាគមសង្ឃខ្មែរសហរដ្ឋអាមេរិកសូមនមស្ការព្រះគ្រូសួនកុសលគណៈដោយសេចក្តីគោរពជ្រះថ្លាសូមនមស្ការព្រះគ្រូយាងសុចិត្រាសូមនមស្ការគុណចាស់ថៃធាណាដោយសេចក្តីគោរពជ្រះថ្លានិងព្រះមហាថេរាធិរៈគ្រប់ព្រះអង្គគ្រប់ទិសទីនៅជុំវិញពិភពលោកជាសង្ឃសាវករបស់ព្រះដ៏មានពភាកដោយសេចក្តីគោរពជ្រះថ្លាដល់ក្រៃលែងថ្ងៃនេះជាថ្ងៃសុក្រណាថ្ងៃសុក្រ5កើតខែពិសាខឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2564ត្រូវនឹងថ្ងៃទី16ខែមេសាឆ្នាំ2021ពុទ្ធកសមាគមព្រះសង្ឃខ្មែរសហរដ្ឋអាមេរិកបានធ្វើការផ្សាយបន្តផ្ទាល់ពិសេសរយៈពេល3ថ្ងៃថ្ងៃនេះជាថ្ងៃទី3នៃការប្រារព្ធពិធីបុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែរសម្រាប់ព្រះសង្ឃពុទ្ធកសមាគមនៅសហរដ្ឋអាមេរិកក៏បានប្រារព្ធធ្វើតាមវត្តអារាមផងហើយផ្សាយពិសេសនៅតាមបណ្ដាញសង្គម Facebook នៅលើ page ពុទ្ធកសមាគមព្រះសង្ឃខ្មែរសហរដ្ឋអាមេរិក The Cambodian Buddhist Monk Society in USA នឹងផងដែរហើយនឹងផ្សាយបន្តផ្ទាល់នៅលើ YouTube វត្តខ្មែរណាវត្តខ្មែរព្រោះផ្សាយយើងផ្សាយចូលទៅគឺរត់ចូល YouTube និងអូតូផងដែរណានៅក្នុងថ្ងៃនេះកម្មវិធីរបៀបវិរៈនៃកម្មវិធីផ្សាយថ្ងៃទី3វរៈឡើងស័កណាថ្ងៃសុក្រ5កើតខែពិសាខឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2564ត្រូវថ្ងៃទី16ខែមេសា2021នេះមានវរៈនៃការផ្សាយដូចតទៅទី1គឺប្រកាសហេតុណាទី2ប្រកាសសមាសភាពចូលរួមទី3សូត្រគោរពទង់ជាតិសាសនានិងទង់ព្រះពុទ្ធសាសនាជាខ្សែភាពយន្តទស្សនីយភាពទី4នមស្ការសង្ខេបដោយព្រះភិក្ខុខោសកោវិសុទ្ធិយាងសុចិត្រាទី5កម្មវិធីទី5អត្តន័យនៃវរៈឡើងស័កនិងពិធីកម្មដោយភិក្ខុវណ្ណសវេតណាធម្មមច្ឆន្តិក័យគឺសត្ថាមនីសុំបញ្ញាកម្មវិធីទី6គឺប្រវត្តិនិងអានិសង្សស្រង់ព្រះដោយភិក្ខុកេសរៈវិនយោសួនកុសលហើយមច្ឆន្តិក័យសន្តានាជជែកគឺសត្ថាមនីសុំបញ្ញាកម្មវិធីទី7គឺ Happy Khmer New Year ជាភាសាអង់គ្លេសវាគ្មិនដោយក្រុមវិទ្យាស្ថានធម្មកថានិងធម្មពិធីករគឺព្រះភិក្ខុមុនិបតោសុខទេវីកម្មវិធីទី8សារៈប្រយោជន៍នៃពិធីចូលឆ្នាំខ្មែរនិងប្រកាសបិទកម្មវិធីផ្សាយរយៈពេល3ថ្ងៃដោយភិក្ខុបញ្ញាបតិបោបាទសុផលណាមានមច្ឆន្តិក័យគឺភិក្ខុធម្មសេរីសែមចន្ទធីហើយទី9ផ្សាយមេត្តាដោយព្រះគ្រូបញ្ញាបតិបោនិងមច្ឆន្តិក័យគឺភិក្ខុធម្មសេរីដដែលណាកម្មវិធីថ្ងៃនេះគឺមាន9កម្មវិធីដែលយើងត្រូវផ្សាយនៅក្នុងថ្ងៃទី3ជាថ្ងៃឡើងស័កក្នុងថ្ងៃនេះណាអញ្ចឹងកម្មវិធីទី2គឺប្រកាសសមាសភាពណាជាខ្ញុំកណាសូមធ្វើការណែនាំប្រកេនព្រះថេរានុថេរៈគ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទចំពោះ
សមាជិកភាពដែលបានចូលរួមជាដំបូងនៅពេលនេះគឺទី1គឺព្រះអធិមនីមង្សាងព្រះប្រធាននៃពុទ្ធកសមាគមព្រះសង្ឃខ្មែរសហរដ្ឋអាមេរិកទី2ព្រះកតិសោភេណូប្រាជ្ញសារ៉ានជាព្រះប្រធានគណៈកម្មការនយោបាយនៃពុទ្ធកសមាគមសង្ឃខ្មែរសហរដ្ឋអាមេរិកណាហើយទី3គឺព្រះបញ្ញាបតិបោបាតុផលណាព្រះអនុប្រធានទី1នៃពុទ្ធកសមាគមព្រះសង្ឃខ្មែរសហរដ្ឋអាមេរិកហើយទី4គឺព្រះពុទ្ធញ្ញាណោណាហេសិថងអនុប្រធានទី2នៃពុទ្ធកសមាគមព្រះសង្ឃខ្មែរសហរដ្ឋអាមេរិកហើយទី5គឺព្រះកេសរៈវិនិយោសួនកុសលណាជាប្រធានសាខាតំបន់ WA and OR ណាគឺ Washington State និង Oregon ណាសូមនមស្ការហើយព្រះខោសកវិសុទ្ធិណាខោសកវិសុទ្ធិយើងសុជាត្រាណានៅប្រធានគណៈកម្មការខាងបោះពុម្ពផ្សាយណាផ្សព្វផ្សាយហើយនឹងប្រគុណចាស់ថៃធាជាការីផ្សាយកម្មវិធីបញ្ជាកម្មវិធីផ្សាយហើយខ្ញុំកណាអគ្គលេខាធិការរងវិរិយៈបណ្ឌិតោនន្តរិនណាសូមអរគុណហើយនេះជាសមាជិកភាពដែលបានចូលរួមវគ្គដំបូងហើយបន្តិចទៀតនឹងមានប្រគុណចាស់ជាវគ្គគ្មិននឹងចូលរួមបន្តទៀតណាឥឡូវកម្មវិធីបន្តទៅទៀតនេះគឺជាការសូត្រគោរពទង់ជាតិនិងព្រះពុទ្ធសាសនាណាសូមអារាធនាមន្តគុណចាស់ថៃធាដើម្បីចាក់ណាសំឡេងតែម្ដងកណាសូមអារាធនាមន្តសូមអនុមោទនាសូមអនុមោទនាសាធុសូមអនុមោទនាសាធុសូមមើលទុំជ័យឆោ
มการพวงพันรุ่งเรืองมีสันไทยตลาให้เมียนใจโจกสายเป็นโลกาได้จนแจ้งลารวมจานเลียนเมียนจันสนาหาโกรงโกจีจำพวงเปลี่ยนโทดอกกอลยานเตียงมันลุงเตระตาสนายหากรมรังปรารถนาจังบานสังไกรสงยังทางรังเจียนนวมเคลียร์ไม่เปลี่ยนกันพอนังบ้านคนตรงรวมสามัคคีปีนิ่งเติมมแต่พระนบ้านสมเส้นสารตราร้องเปรียงเพราะรินต่างขอสักจรันชั่วเตอกันทานนั้นเปลี่ยนจีตีพันตรงบ้านส่งแสงสารเจียนเยอะนั่งบ้านซอยสงขลา គណៈសូមអរគុណគុណចាស់ណាថាជាបានផ្ដើមនៃការសូត្របទលើកទង់ពុទ្ធសាសនាណាកម្មវិធីជាបន្តទៅទៀតនេះគឺនមស្ការដោយសង្ខេបណាសូមអរតនានិមន្តភិក្ខុខោសកោវិសុទ្ធិយាងសុចិត្រាដើម្បីដឹកនាំនមស្ការបរតនត្រ័យដោយសង្ខេបណាសូមអរតនានិមន្តទៀតนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะกิริยานามาสการถวายบังคมในยมประการนาจงเมียนตอลประดาเมียนประเพียอังโลพระอังเจียพระอรหันต์ดาวประสาทองพระดังเนยยะทอเตพวงโดยพระไปจำพวงพระอังเอ็ดเมียนครูอาจารย์นาประดาวพระอังเลยตั้งอรหัตที่คนนาแสงย้อนแต่งบนแต่งเสรสานะเมียไม่แต่งจะปนแต่งเมสังกะเรอภิปโยจะเยี่ยมเมตั้งอรหัตตั้งสวัสดิ์ตาติคุณสังย้อนตั้งความแมงเสรสานะเมียไม่แต่งจะทอมแมงเมสังกะเรอภิปโยจะเยี่ยมเมตั้งสปันเดปันนาติคุณสังย้อนตั้งสังแขงเสรสานะเมียไม่แต่งจะสังแขงเมสังกะเรอภิปโยจะเยี่ยมเมนะมะการะนกเพียวเวนนะหันทวาสัมเปอปันเทเวอเนกาอันตร
ยาเปเวนาสันตาเสตาตาลอยอันนเพียบในเกรยานามาสกาถวายบังคมสมอ้อยคำจันบังเนวอุปตรมทั้งหลายทั้งปวงดังใส่ไกรอันตรายทั้งหลายเกียอันในกระโจลอ้อยวินเดียเตอกำไปเมียนแสสลานะมีประมาณสุดแทบปัญหาเหตุเกิดดอลครูนักสำหรับสมบูรณ์กันนะคณะសូមអរគុណគុណចាស់ណាខុសកលវិសុទ្ធិយើងសុចិត្រាគណៈព្រមទាំងញោមណាអាចារ្យ បានជួយណាបន្ថែមសំឡេងឲ្យរំពងដោយការប្ររពនឹកគុណព្រះរតនត្រ័យដោយសង្ខេបនៅក្នុងឱកាសនៃចូលពិធីចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរគណៈហើយក៏សូមស្វាគមន៍បកណាគុណចាស់ចូលមកថ្មី3ព្រះអង្គទៀតគឺគុណចាស់រតនជោតោកាសវឿនគុណចាស់សត្ថាមនីសូមបញ្ញានិងគុណចាស់វ៉ាន់សវេតគណៈសូមនមស្ការថ្វាយគុំគណៈ ហើយកម្មវិធីយើងជាបន្តទៅទៀតនេះគឺដល់កម្មវិធីទី5គឺអត្ថន័យនៃវរៈឡើងស័កនិងពិធីកម្មធម្មវេគ្មិនគឺព្រះភិក្ខុវ៉ាន់សវេតហើយមច្ឆន្តិកៃគឺព្រះភិក្ខុសត្ថាមនីសុំបញ្ញាហើយនឹងកម្មវិធីទី6គឺប្រវត្តិនិងអានិសង្សស្រង់ព្រះធម្មវេគ្មិនគឺភិក្ខុកេសរៈវិនិយោសួនកុសលហើយមច្ឆន្តិកៃសាកសួរដេញដោលគឺព្រះភិក្ខុសត្ថាមនីសុំបញ្ញារដាលកណាអញ្ចឹងសូមប្រគល់កម្មវិធីនេះប្រគេនព្រះសត្ថាមនីសុំបញ្ញាដើម្បីធ្វើកម្មវិធីបន្តទៅទៀតកណាសូមអារាធនានិមន្តមិនយុទ្ធគណៈសាធុគណៈអរព្រះគុណច្រើនចំពោះលោកគ្រូអគ្គលេខាធិការរងដែលបានផ្ដល់ឱកាសណាប្រគិនកម្មវិធីមកដល់ខ្ញុំបកណាដើម្បីចាត់ចែងកម្មវិធីបន្តទៀតណាមុននឹងចូលទៅដល់កម្មវិធីទូលព្រះបង្គំខ្ញុំបកណាសូមក្រាបនមស្ការចំពោះប្រជុំ3នៃបត្រៃសរណៈដោយសេចក្តីគោរពជ្រះថ្លានិងសូមក្រាបនមស្ការចំពោះព្រះគ្រូអធិមនីមង្សាញាណសារោជាព្រះប្រធានពុទ្ធិកសមាគមព្រះសង្ឃខ្មែរសហរដ្ឋអាមេរិកដោយសេចក្តីគោរពកោតក្រែងនមស្ការថ្វាយបង្គំចំពោះព្រះគ្រូអនុប្រធានទី1ព្រះគ្រូអនុប្រធានទី2ព្រះគ្រូប្រធានកិត្តិយសនិងលោកគ្រូប្រធានគ្រប់សាខាគ្រប់តំបន់ទាំងអស់ជាពិសេសគឺព្រះមហាថេរៈដែលមានប្រវត្តិមាននៅក្នុងបន្ទប់ផ្សាយនេះទាំងអស់ដោយសេចក្តីគោរពកោតក្រែងនិងសូមក្រាបនមស្ការថ្វាយបង្គំចំពោះព្រះមហាថេរៈគ្រប់ព្រះអង្គទាំងក្នុងប្រទេសនិងក្រៅប្រទេសណាដោយសេចក្តីរាប់អានដ៏ខ្ពស់ចម្រើនពរដល់ញាតិញោមសាធុសប្បុរសស្រេកប្រុសពីគ្រប់ទិសទីផងដែរដែលបាននឹងកំពុងទស្សនាផ្ទាល់នៅកម្មវិធីផ្សាយពិសេសពាក់ព័ន្ធជាមួយនឹងកម្មវិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរយើងដែលថ្ងៃនេះគឺជាថ្ងៃទី3ហើយនៃការផ្សាយជាលក្ខណៈពិសេសស្ដីអំពីកម្មវិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរយើងនៅលើទឹកដីនៃសហរដ្ឋអាមេរិកអញ្ចឹងជាកិច្ចបន្តទៅទៀតទូលព្រះបង្គំខ្ញុំកណាសូមក្រាបនមស្ការអនុញ្ញាតដើម្បីចាប់ផ្ដើមកម្មវិធីហើយក៏សូមក្រាបនមស្ការថ្វាយបង្គំចំពោះលោកគ្រូវ៉ាន់សវេតដើម្បីមានប្រវត្តិមានចូលរួមនៅក្នុងកម្មវិធីហើយជាបន្តទៅទៀតហ្នឹងគឺខ្ញុំកណាសូមក្រាបនមស្ការថ្វាយបង្គំនិងអារាធនានិមន្តផងដែរដើម្បីឲ្យបានសម្ដែងអំពីកម្មវិធីអត្ថន័យនៃវិរៈឡើងស័កហើយនឹងកម្មវិធីហើយនិមន្តលោកគ្រូដើម្បីសម្ដែងហើយបើខ្ញុំកណាឆ្ងល់យ៉ាងណានឹងចាត់ចែងសួរបន្តទៀតកណាអញ្ចឹងសូមអារាធនានិមន្តដោយសេចក្តីគោរពកណាមត្ថុរតនតយសវន្តិមិខ្ញុំបករណាសូមនមស្ការចំពោះប្រជុំ3នៃគុណបរតនត្រ័យពុទ្ធពធព្រះសង្ឃដោយសេចក្តីគោរពសក្ការៈស្មើដោយជីវិតមួយលើ
សូមនមស្ការលោកគ្រូប្រធានសមាគមលោកគ្រូអនុប្រធានហើយលោកគ្រូសាខាគ្រប់តំបន់និងសហការីគ្រប់ព្រះអង្គព្រះមហាថេរៈនិងព្រះមហាថេរអនុថេរគ្រប់ព្រះអង្គដោយសេចក្តីគោរពស្រឡាញ់រាប់អានកណាបានទទួលព័ត៌មានពីដឹកគុណម្ចាស់លោកគ្រូអនុប្រធានបានផ្ដល់ឱកាសឲ្យខ្ញុំកណាចូលរួមក្នុងកម្មវិធីសម្ដែងតាក់ទងទៅនឹងពីឡើងស័ក្តិតែមុននឹងសម្ដែងពីពីឡើងស័ក្តិខ្ញុំកណាក៏សូមរំលឹកទៅពីកិច្ចខាងដើមបន្តិចបើសិនជាអនុញ្ញាតឲ្យខ្ញុំកណាបានរំលឹកបន្តិចខ្ញុំកណានឹងរំលឹកឡើងវិញបន្តិចតាក់ទងទៅពីឡើងស័ក្តិអារតនានិមន្តលោកគ្រូអត់ណានិមន្តតែម្ដងកណាសាធុអរប្រគុណច្រើនកណាអញ្ចឹងមុននឹងតាក់ទងចូលដល់វិរៈពីឡើងស័ក្តិខ្ញុំបកណាអាត្មាភាពសូមរំលឹកពាក្យ3ពាក្យពីខាងដើមសិនបានតាក់ទងទៅពាក្យខាងនោះតាក់ទងនឹងពាក្យឡើងស័ក្តិវាតាក់ទងនឹងពាក្យសង្ក្រាន្តតើអ្វីទៅជាសង្ក្រាន្តដែលយើងទៅចាប់ផ្ដើមធ្វើជារឿងតើពាក្យសង្ក្រាន្តនេះសំដៅទៅលើពាក្យចូលឆ្នាំតែមួយយ៉ាងទេឬមួយក៏យ៉ាងម៉េចហើយពាក្យសង្ក្រាន្តនេះមានប្រភពមកពីខាងណាខ្លះដែលយើងចាប់ផ្ដើមប្រើពាក្យសង្ក្រាន្តនេះកណាកណាគួរកត់សម្គាល់ដែលពិធីសង្ក្រាន្តនេះគឺជាបើយើងពិនិត្យតាមលំអាននៃអរិយធម៌អលោកអ្នកដែលជាអ្នកប្រាជ្ញខាងអ្នកស្រាវជ្រាវខាងហ្នឹងឬក៏អ្នកសិក្សាខាងផ្នែកវប្បធម៌ហ្នឹងគាត់បានបង្ហាញថាពាក្យសង្ក្រាន្តនេះគឺជាលំហូរនៃវប្បធម៌ខ្លាំងវប្បធម៌ឥណ្ឌាណាពាក្យសង្ក្រាន្តនេះបើប្រែទៅតាមពាក្យវាឃើញថាវាមិនសំដៅទៅលើពាក្យថាចូលឆ្នាំនោះក៏ទេដែរបើប្រែពាក្យខាងដើមយើងថាពាក្យដំណើរឈានហើយឆ្លងពីកន្លែងមួយទៅកាន់កន្លែងមួយទៀតនេះតាមពាក្យណាតែពោលតាមពាក្យតាមបញ្ញត្តិរបស់ពាក្យប៉ុន្តែតាមក្បួនហោរាសាស្ត្រពាក្យសង្ក្រាន្តនេះសំដៅទៅលើដំណើរផ្លាស់ទីរបស់ព្រះអាទិត្យពីរាសីចក្រមួយទៅកាន់រាសីចក្រមួយនេះឲ្យឈ្មោះថាពាក្យសង្ក្រាន្តដែរដោយឡែកនៅក្នុងវចនានុក្រមយើងគឺសារវចនានុក្រមខ្មែរលោកសំដៅពាក្យសង្ក្រាន្តនេះគឺសំដៅដល់ការផ្លាស់ឆ្នាំចាស់ឈានចូលឆ្នាំថ្មីឬក៏ថាការវិលជួបនៃដំណើរព្រះអាទិត្យពីទីខាងដើមទៅដល់ពីខាងដើមទៅទីខាងចុងទីខាងដើមជួបគ្នាឲ្យឈ្មោះហៅថាសង្ក្រាន្តអញ្ចឹងវិរៈសង្ក្រាន្តនេះវាមានពាក្យ3ម៉ាត់ដែលតាក់ទងនឹងសង្ក្រាន្តនេះទី1យើងហៅថាថ្ងៃសង្ក្រាន្តទី2យើងហៅថាវរៈវណ្ណបតទី3យើងហៅថាវរៈឡើងស័ក្តិដូចដែលប្រធានបទបានលើកឡើងនាខាងដើមនេះអញ្ចឹងពាក្យសង្ក្រាន្តខ្ញុំកណាបានបង្ហាញប្រមាណសង្ខេបមានប្រមាណប៉ុណ្ណេះឥឡូវតាក់ទងនឹងពាក្យវរៈវណ្ណបតវិញពាក្យនេះបើគិតតាមស័ព្ទវាមិនមែនជាភាសារបស់ជាតិកំណើតយើងទេបើភាសាកំណើតយើងលោកប្រែថាពាកណ្ដាលគឺថ្ងៃកណ្ដាលលោកប្រើពាកណ្ដាលវិញលោកអាចប្រើថាវរៈវណ្ណបតទេវរៈវណ្ណបតពាក្យនេះសំដៅសេចក្តីថាមិនមែនជាថ្ងៃខាងដើមហើយក៏មិនមែនជាថ្ងៃខាងចុងដែរគឺជាថ្ងៃកណ្ដាលសំដៅយកថ្ងៃមិនមែនជាថ្ងៃសង្ក្រាន្តក៏មិនមែនជាថ្ងៃឡើងស័ក្តិអញ្ចឹងដល់លោកហៅថាថ្ងៃងងឹតឬក៏ថ្ងៃខ្វាក់នេះវាសមហេតុសមផលមួយយ៉ាងដែរឬយើងហៅថាពាកណ្ដាលមិនមែនជាថ្ងៃសង្ក្រាន្តហើយក៏មិនមែនជាថ្ងៃឡើងស័ក្តិដែរនេះទៅតាក់ទងនឹងវរៈទាំង3ហ្នឹងឧបមាទីហោថាព្រំដែនសីមាយើងវាមានព្រំដែនថាព្រំដែនខ្មែរព្រំដែនថៃវាមានតំបន់សមិនមែនជារបស់ថៃក៏មិនមែនជារបស់ខ្មែរឯវិរៈវណ្ណបតនេះក៏មានសញ្ញាណប្រហាក់ប្រហែលគ្នានឹងពាក្យនោះដែរកណាហើយដោយឡែកតាក់ទងនឹងពាក្យឡើងស័ក្តិពាក្យឡើងស័ក្តិនេះមុននឹងតាក់ទងនឹងនិយាយអំពីពាក្យថាពាក្យឡើងស័ក្តិក៏សូមបង្ហាញអំពីពាក្យស័ក្តិនេះខាងដើមដែរស្អីទៅស័ក្តិនឹងស័ក្តិមានន័យថាម៉េចពាក្យស័ក្តិនេះបើការយើងមើលពាក្យ2ម៉ាត់ពាក្យ2ដែលមានអានដូចគ្នាតែការសរសេរមិនដូចគ្នាទាំងស្រុងនោះទេស័ក្តិទី1ដែលយើងចំណាំប្រើថាអ្នកមានតួនាទីមានមុខមាត់នៅក្នុងសង្គមគេថាប្រើថាមានតនន្តរស័ក្តិបែបនោះគេសរសេរសនិងកជើងតវាយផាត់ឲ្យមានស្រេចមួយទៀតសំដៅយកតួនាទីឬបុគ្គលណាមួយមានអំណាចកាន់កាប់នៅខេត្តនៅស្រុកនៅភូមិនោះឬក៏មានស័ក្តិ1ស័ក្តិ2ស័ក្តិ3នោះក៏ឲ្យឈ្មោះហត្ថស័ក្តិដែរប៉ុន្តែស័ក្តិដែលយើងសរសេរនេះឱកាសពេលនេះស័ក្តិករាជឬក៏សក្កនេះតែម្ដងមានន័យថាពេលវេលាសម័យកាលកណា
អញ្ចឹងស័កនេះបើមែនទេទៅប្រើនៅក្នុងបរិបត្តិស្រុកយើងផ្សេងប្រើនៅក្នុងបរិបត្តិស្រុកដទៃទៀតផ្សេងគ្នាពាក្យស័កនេះដែលយើងហៅថាមុននឹងបកថាពាឡើងស័កថ្ងៃនេះបកពាក្យសក្ការៈនឹងឲ្យអស់ហើយលោកឲ្យអានថាតាមវចនានុក្រមលោកឲ្យអានពាក្យនឹងថាសក្ការៈមិនឲ្យអានថាសក្ការៈទៀតណាអញ្ចឹងសរុបទៅពាក្យមកស័កនៅក្នុងស្រុកយើងនេះយើងប្រើច្រើនរហូតយើងហៅមួយទៀតហៅថាអ្នកក្សត្រយើងមានពីអេកសៈរហូតទៅដល់សម្រិទ្ធស័កទាំង10នេះឲ្យឈ្មោះថាអ្នកក្សត្រគឺឆ្នាំរបស់អ្នកក្សត្រកណាអញ្ចឹងកណាសូមសរុបពាក្យនឹងបន្តិចឡើងវិញថាការរាប់ថ្ងៃខែឆ្នាំឬក៏រាប់ត្រឹមតែឆ្នាំតាមកាលកំណត់ដែលបានកំណត់តាំងទុកពីមួយរៀងមកដោយបុគ្គលអស្ចារ្យណាមួយរូបឬក៏ពពួកជននានុជនគោរពរាប់អានបានកត់ត្រាទុកមិនឲ្យបាត់នេះឲ្យឈ្មោះហៅថាស័កគឺពេលវេលាដែលបានកំណត់ដោយដែលបានពោលពីខាងដើមអញ្ចឹងបើពោលដោយពាក្យស័កនេះទៅខាងសង្គមឥណ្ឌាលោកប្រើប្រាស់ស័កនេះមានដល់ទៅ5កណាស័កទី1លោកឲ្យឈ្មោះហៅថាបុរាណស័កនេះមានអាយុកាលប្រមាណជា2411ឆ្នាំកណាមុនពុទ្ធសករាជយើងកណាម្ចាស់កណាហើយលុះចូលដល់បុរាណស័កនឹងបានប្រមាណជា2411ឆ្នាំនឹងចាប់ផ្ដើមបង្កើតស័កមួយទៀតហៅថាអញ្ជន្តស័កសករាជនេះបង្កើតឡើងដោយព្រះឯកការរបស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់យើងផ្ទាល់តែម្ដងកណាអញ្ជន្តស័កនេះបង្កើតបានប្រមាណជា147ឆ្នាំបានចាប់ផ្ដើមបង្កើតស័កមួយទៀតគឺព្រះពុទ្ធសករាជតែម្ដងកណាព្រះពុទ្ធសករាជបង្កើតបានប្រមាណជា621ឆ្នាំបាទបង្កើតមួយទៀតបង្កើតឡើងនៅមហាសករាជណាអញ្ចឹងមហាសករាជបង្កើតបានប្រមាណជាបណ្ណឹងមួយទៀតរហូតមកទល់គ្នានឹងឆ្នាំ1183បានបង្កើតទៀតហៅថាចលសករាជអញ្ចឹងកណាវិលទៅវិញនៅស្រុកសង្គមឥណ្ឌាមានសករាជប៉ុណ្ណឹងដោយឡែកនៅស្រុកយើងប្រើសករាជ4ទី1យើងមិនមានបុរាណសករាជយើងមិនមានអញ្ជន្តសករាជទេតែយើងមានព្រះពុទ្ធសករាជយើងមានមហាសករាជយើងមានចលសករាជយើងមានព្រឹសករាជដែលប្រើនៅក្នុងស្រុកយើងទៀនចាស់កណាអញ្ចឹងពុទ្ធសករាជដោយកណាបានប្រកេនពីខាងដើមអញ្ចឹងកើតឡើងបន្ទាប់ពីអញ្ជន្តសករាជប្រមាណជា147ឆ្នាំបង្កើតបានជាពុទ្ធសករាជមហាសករាជពុទ្ធសករាជកើតបានប្រមាណជា621ឆ្នាំបង្កើតបានជាមហាសករាជហើយចលសករាជបង្កើតបានពុទ្ធបង្កើតបានប្រមាណជា1183បង្កើតចលសករាជតាក់ទងនឹងវិធីចូលឆ្នាំការប្រើប្រាស់នៅសករាជនេះគឺប្រើប្រាស់នៅចលសករាជនេះឯងមិនប្រើប្រាស់នៅមហាសករាជទេហើយក៏មិនប្រើប្រាស់នៅពុទ្ធសករាជដែរគឺប្រើប្រាស់ចលសករាជតាក់ទងនឹងដំណើររឿងរ៉ាវទាំងអស់នេះសករាជនេះមានប្រើនៅក្នុងសង្គមកម្ពុជាយើងដែលបានចារនៅលើសិលាចារឹកមានប្រមាណជា3-4ផ្ទាំងដែលប្រើពាក្យសកៈនេះមិនបង្ហាញថាជាមហាសករាជទេប៉ុន្តែសកៈនេះតំណាងឲ្យមហាសករាជមាននៅលើសិលាចារឹកវាមានអាកាសការប្រមាណជា291ហើយចារនៅក្នុងឆ្នាំមហាសករាជប្រមាណជា832ដែលត្រូវនឹងគ្រិស្តសករាជយើងប្រមាណជា910កណាមានចារនៅក្នុងវិមានអាកាសសិលាវិមានអាកាសនិងសិលាចារឹកមួយទៀតប្រហែលជាសិលាចារឹកទេពនំមិនប្រហែលទេសិលាចារឹកទេពនំចារឡើងនៅក្នុងសកៈប្រមាណជា997ហើយសិលាចារឹកមួយទៀតចារឡើងនៅក្នុងឆ្នាំ964នេះគឺជាបង្ហាញអំពីខ្មែរយើងមានប្រើសករាជនេះជាយូរឆ្នាំមកហើយមិនមែនទៅតែប្រើនាពេលបច្ចុប្បន្ននេះទេតាក់ទងនឹងសករាជដោយឡែកចលសករាជវិញគឺកើតឡើងបើនៅក្នុងសង្គមខ្មែរយើងថាបង្កើតឡើងដោយព្រះបាទបទុមសូរិយាវង្ស
ក៏ប៉ុន្តែបើពិនិត្យឲ្យល្អិតឲ្យល្អន់ឲ្យដិតឲ្យដល់បន្តិចទៀតទៅយើងសម្លឹងឃើញទៅថាវប្បធម៌នេះក៏ទទួលយកពីបរទេសដូចគ្នាមិនមែនបង្កើតឡើងដោយព្រះបាទបទុមសូរិយាវង្សដោយព្រះអង្គឯងផ្ទាល់នោះក៏ទេដែរគ្រាន់តែជាកិច្ចមួយសមស្របនឹងគ្នាដំណើរប្រហាក់ប្រហែលគ្នាបើពិនិត្យមើលទៅមហាចលសករាជនេះតកតងទៅនឹងព្រះបាទមួយព្រះអង្គដែលជាបរិជារបស់ភូមាពនាមរបស់លោកថាអាណូរដ្ឋាគឺជាអ្នកទើបជំនាញខាងក្បួនហោរាសាស្ត្របានប្រមូលក្បួនហោរាសាស្ត្រពីតំបន់ផ្សេងតកតងតំបន់លង្កាតំបន់ឥណ្ឌាមួយចំនួនដែលមានក្បួនហោរាសាស្ត្រយកមកគុណគូតកតងគ្នាបូកលេខអត្តទៅឃើញថាបង្កើតឡើងនៅចលសករាជនេះគឺសម្រាប់ដំណើរនៃវិរៈចូលឆ្នាំនេះឯងកិច្ចនៃការចូលឆ្នាំរបស់យើងដែលមានវិរៈវ័នដែលមានវិហាសង្ក្រានមានវិរៈវ័នបតមានវិរៈពីឡើងស័កនេះគឺតកតងទៅតាមដំណើរចលសករាជនេះឯងហើយដំណើរចូលឆ្នាំយើងអត់តកតងទៅតាមដំណើរចន្ទគតិទេគឺធ្វើដំណើរតកតងទៅតាមសុរិយកតិកណាទានម្ចាស់ហេតុមានប្រមាណប៉ុណ្ណេះតកតងនឹងស័កកណាពីឡើងស័កចនាចំណីនោះសូមទានម្ចាស់លេខលោកតាមការគួរកណាទានម្ចាស់កណាអរប្រគុណច្រើនណាព្រះគ្រូណាវ៉ាន់សវេតបានលើកមកណាដោយសេចក្តីពឹស្ដារលំអិតណាពីរោះពិសាហើយស្ដាប់ទៅគាត់ថាជាចំណេះដឹងមួយណាថ្មីប្លែកសម្រាប់បងប្អូនប្រជាពុទ្ធបរិស័ទយើងទាំងក្នុងប្រទេសនិងក្រៅប្រទេសផងដែរដោយឡែកនៅក្នុងថ្ងៃនេះយើងនិយាយអំពីវិរៈឡើងស័កណាវិរៈឡើងស័កដែលលោកគ្រូបានលើកយកមកបញ្ជាក់ឲ្យប៉ុន្តែជារៀងរាល់ឆ្នាំលោកគ្រូយើងមានស័កហ្នឹងប្លែកគ្នាមានឆ្នាំខ្លះក៏ប្រើថាត្រីស័កជាពិសេសគឺឆ្នាំនេះហើយឆ្នាំខ្លះទៀតមានតោស័កហើយមានអីស័កផ្សេងទៀតចំណុចហ្នឹងយ៉ាងណាដែរលោកគ្រូចំចាស់កណាទានម្ចាស់អរប្រគុណច្រើនតកតងនឹងលើកបញ្ហាមិញហ្នឹងគេឲ្យឈ្មោះថាឆ្នាំអ្នកខ្សាត់ទានម្ចាស់ឆ្នាំអ្នកខ្សាត់របស់យើងមាន10ទេមានចាប់ពីអេកស័កតោស័កចត្វាត្រីស័កចត្វាស័កបញ្ចស័កឆត្តស័កសត្តស័កសពដាស័កនវស័កសម្រិទ្ធស័កមានតែ10ស័កនឹងទេទានម្ចាស់នឹងស័ករបស់យើងកណាស័កឆ្នាំយើងហៅថាអ្នកខ្សាត់តែឆ្នាំអ្នកខ្សាត់ទានម្ចាស់កណាឆ្នាំអ្នកខ្សាត់ឆ្នាំហ្នឹងតើមានប្រវត្តិរឿងរ៉ាវយ៉ាងដូចម្ដេចខ្លះដែរលោកគ្រូដែលយើងត្រូវយកមកប្រើប្រាស់នៅក្នុងសង្គមខ្មែរយើងកណាទានម្ចាស់អរប្រគុណច្រើនតកតងនឹងដំណើររឿងរ៉ាវទាំងអស់នេះកណាក៏អត់មានព័ត៌មានច្បាស់ប្រកបថាហេតុអីយើងយករឿងនឹងមកប្រើប្រាស់ប៉ុន្តែវាមានប្រភពលំអានខ្លះដែលឲ្យយើងអាចសង្ស័យបានតកតងនៅឆ្នាំអ្នកខ្សាត់នេះអត់មានតកតងទៅនឹងកំណើតរបស់វប្បធម៌ឥណ្ឌាទេប្រហែលយើងទទួលឥទ្ធិពលពីចិនច្រើនជាងទានម្ចាស់ពីព្រោះហេតុអីបានជាហ៊ានពោលថាហ្នឹងដោយសារតំអាងទៅលើឯកសារឲ្យលោកអ្នកស្រាវជ្រាវផ្នែកវប្បធម៌មួយចំនួនគាត់បានថាយើងទទួលពីចិនមកប្រហែលជារាប់ពាន់ឆ្នាំកន្លងមកហើយតែប្រភពឯកសារជាក់លាក់ថាយ៉ាងម៉េចខ្មែរទទួលមកមានការកែប្រែយ៉ាងម៉េចយ៉ាងណានោះប្រភពឯកសារហាក់ដូចជាស្ដើងតិចតួចណាទានម្ចាស់ពិបាកនឹងរកមិនទាន់ឃើញមានទានតាកណាលោកគ្រូកណាអរប្រគុណច្រើនណាលោកគ្រូបានបើកបង្ហាញនៅចំណុចនេះសម្រាប់ប្រកាសណាម្ចាស់និងអស់លោកអ្នកសាធុសប្បុរសស្រីប្រុសបានយល់ច្បាស់បន្ថែមទៀតកណាបើទោះបីជាយ៉ាងណាក៏ដោយមានស័កមួយដែលយើងហៅថាវិរៈឡើងស័កហ្នឹងបានយកមកប្រើប្រាស់នៅក្នុងកម្មវិធីបុណ្យចូលឆ្នាំប្រពៃណីខ្មែរយើងអញ្ចឹងហើយលោកគ្រូចំណុចដែលយើងយកមកដាក់នៅក្នុងថ្ងៃទី3នៃកម្មវិធីបុណ្យចូលឆ្នាំរបស់យើងហ្នឹងតើវាពាក់ព័ន្ធយ៉ាងរបៀបម៉េចហើយនៅក្នុងថ្ងៃទី3ហ្នឹងបើយើងផ្ដោតទៅលើប្រពៃណីវប្បធម៌ទំនៀមទម្លាប់ខ្មែរយើងតើបងប្អូនប្រជាពុទ្ធបរិស័ទខ្មែរយើងហ្នឹងគួរធ្វើអ្វីខ្លះនៅក្នុងថ្ងៃទី3ហ្នឹងកណាសាធុណាប្រពៃណាស់កណាដែលតកតងពាក្យស័កនឹងដដែលតែស័កមួយតកតងនឹងឆ្នាំស័កមួយតកតងនឹងថ្ងៃឯពីឡើងស័កនេះបើនិយាយឲ្យត្រួតស្ដាប់ពាក្យថាពីគឺថ្ងៃកណាភាសាតាមភាសាមគ្គធភាសាយើងហើយនឹងបើសិនជាភាសាលោកអ្នកខាងភាសាក្លឹងភាសាសំស្ក្រឹតថាវិរៈមានន័យថាថ្ងៃអញ្ចឹងពីឡើងស័កនាថ្ងៃឱកាសនេះមានន័យថាការកំណត់ឡើងតាមលំដាប់នៃឆ្នាំមានន័យថាថ្ងៃនេះបង្ហាញថាយើងត្រូវឡើងកើនកំណើនថ្ងៃបន្តទៀតហើយខ្មែរយើងមានពិធីរាប់ខុសអំពីសាសដតីឲ្យតែចូលបានមួយថ្ងៃរាប់ថាមួយឆ្នាំដែរដូចយើងមួយសតវត្សចូលតែថ្ងៃទី1ដល់សតវត្ស1ទៀតដែរ
អត់បានគ្រប់ដល់ដូចគេតែផុតឆ្នាំឯងគេរាប់បានមួយឆ្នាំឯយើងអត់ទេចូលមួយថ្ងៃពីរថ្ងៃមួយខែពីរខែរាប់តែមួយឆ្នាំឯពីឡើងសាក់ដូចគ្នាមានថាយើងកើនអាយុទៅកម្រិតតាមលំដាប់ឆ្នាំតាមលំដាប់យើងបើថាអ្នកមានអាយុតិចពី20ឡើង20 22 គេចាប់ដើមរាប់ពីពេលនេះអីទៀនម្ចាស់ហ្នឹងពីឡើងសាក់ប៉ុន្តែតាមវប្បធម៌ប្រពៃណីស្រុកខ្មែរយើងពីដើមមកពីឡើងសាក់នេះគឺជាថ្ងៃសំខាន់ទៀនម្ចាស់គ្រប់ផ្ទះគ្រប់ភូមិគេមានឱកាសមុនប្រសង់ទៅចម្រើនបរិត្តដើម្បីគេមានគេក្នុងចិត្តគេមានបំណងថានឹងទទួលបានជោគជ័យសេរីមង្គលតាមសេចក្តីប្រាថ្នារៀងៗខ្លួនដែលគេតែងតែមានគំនិតគិតថាយ៉ាងនេះនឹងមួយម្យ៉ាងទៀតនៅក្នុងតាមវត្តអារាមនេះពេលរសៀលបន្តិចហ្នឹងល្មមសំរុំមិនក្តៅមិនត្រជាក់ពេកហ្នឹងគេធ្វើពិធីសង់ព្រះអីសម្អាតអីហូរហែទៅហើយក្រៅពីសង់ព្រះគេស្រង់ដល់ប្រសង់ទៀតសម័យបច្ចុប្បន្ននេះទៀតម្ចាស់អញ្ចឹងឃើញថាប្រពៃណីនេះមានមកជាហោហាយយូរមកហើយមិនមែនទៅតែឥឡូវទេពីឡើងសាក់គឺជាថ្ងៃសំខាន់មានថាថ្ងៃដែលត្រូវកូនចៅទាំងឡាយទាំងពួងស្រង់ព្រះទាំងក្នុងព្រះវិហារទាំងបរិមាស្រង់ទាំងព្រះគឺលោកឪពុកម្ដាយទៀតផងទៀនម្ចាស់កណាលោកគ្រូអស់ហើយលោកគ្រូអត់មានអីថែមទៀតទេកណាដូចជាមិនមានអីថែមទៀតហើយមិនមានជួយបន្ថែមកណាផងទៀនម្ចាស់កណាប្រគុណច្រើនណាស់អញ្ចឹងខ្ញុំកណាក៏សម្លឹងឃើញតាមប្រព័ន្ធ social media ណាពូគឺ Facebook ហ្នឹងមានការបង្ហោះណាបង្ហាញច្រើនផងដែរកូនខ្មែរយើងណាគឺគាត់មានការថ្វាយបង្គំណាមេត្តាបិតាដែលយើងហៅថាព្រះរស់ហើយមានការស្រង់ព្រះអីជាដើមហ្នឹងបើយើងនិយាយត្រង់ចំណុចស្រង់ព្រះអីជាដើមហ្នឹងតើមានបង្កប់អត្តន័យអធិស្ឋានលោកគ្រូចំណុចដែលយើងគេហៅថាក្នុងថ្ងៃទី3ហ្នឹងហេតុអីបានជាចាស់បុរាណយើងចាំបាច់ថាត្រូវមានការស្រង់ព្រះឬក៏អីអញ្ចឹងតើលោកគ្រូមានអាចដឹងអំពីអត្តន័យចាស់បុរាណយើងដែលបានបន្សល់ទុកមកទេកណាកណាទៀនម្ចាស់ក្នុងសេចក្តីនេះកណាហាក់ដូចជាមិនច្បាស់លាស់នៅក្នុងសេចក្តីនេះទេក៏ប៉ុន្តែបើយើងពិនិត្យមើលតាមលំអានដើមដានពីមុនមកថ្ងៃទី1ហ្នឹងគេចាប់ផ្ដើមធ្វើពិធីបោះអង្គញអីថ្ងៃទី2ទៅអីមានចង្ហាន់វ័នជួនបោះសម្អាតផ្ទះអីហូហែអញ្ចឹងកិច្ចប្រមាណខាងក្រោយគេធ្វើសម្រាប់អ្នកដែលបានតនិច្ចកម្មទៅហើយឧទាហរណ៍ថ្ងៃទី1គេយកចង្ហាន់វ័នជួនទៅកាន់វត្តអាវាសដើម្បីមានបំណងឧទ្ទិសជូនបេតិជនមួយចំនួនដែលត្រូវជាឪពុកទៅជាម្ដាយញាតិសាច់តាលហេតុទាំងឡាយទាំងពួងថ្ងៃទី2គេចាប់ដើមលេងពិធីនេះឬក៏ចែកទាយទានអីមួយចំនួនបាទថ្ងៃទី3នេះគេចង់ប្រគេនដល់តែកេណាទានផ្ទាល់ចំពោះឪពុកម្ដាយគេផងពេលព្រឹកមានបាយមាននំមានចំណីពេលល្ងាចគេត្រង់ទឹកត្រង់អីដើម្បីធ្វើជាកិច្ចតបស្នងសងគុណនិងកតញ្ញូតាធម៌ចំពោះឪពុកម្ដាយដែលបានផ្ដល់កំណើតឲ្យគេព្រោះរយៈពេល1ឆ្នាំគេបានជួបជុំនៅឱកាសជួបជុំនាថ្ងៃចុងក្រោយនេះមុននឹងការលាបាយគ្នាទៅគេមានធ្វើនៅសេចក្តីល្អចំពោះគ្នាទៅវិញទៅមកទៀនចាស់អានេះគាត់ថាបើកិច្ចច្បាស់លាស់ជាងនឹងទៀតកណាដូចជាមិនដឹងទេទៀតកណាប្រគុណច្រើនណាស់លោកគ្រូណាដែលបានសម្បទានពេលវេលាក៏ដូចជាចែករំលែកនៅចំណេះដឹងផ្ទាល់ព្រះអង្គណាចូលរួមនៅក្នុងកម្មវិធីរបស់ពុទ្ធិកសមាគមព្រះសង្ឃខ្មែរសហរដ្ឋអាមេរិកយើងនេះកណាប្រគុណច្រើនមែនតើកណាក៏មិនមានសំណួរអីដតីដើម្បីចោទសួរលោកគ្រូទៀតដែរកណាសូមគោរពប្រគេនពរណាក្នុងឆ្នាំថ្មីសូមឲ្យលោកគ្រូមានប្រសុខភាពល្អបរិបូរណ៍ប្រជញ្ញមានយុយឺនយូរណាគង់ជាមលុបណាដល់បរិស័ទទូទៅដើម្បីផ្សព្វផ្សាយពុទ្ធសាសនាបែបខ្មែរយើងនៅតំបន់លោកគ្រូបន្តទៀតកណាប្រគុណច្រើនកណាអញ្ចឹងទុកណាប្រគុណកណាថ្វាយកណាប្រគុណកណាជាកិច្ចបន្តទៅទៀតពាក់ព័ន្ធជាមួយនៅក្នុងថ្ងៃទី3នេះដែរណាយើងមានឃើញសកម្មភាពច្រើនហើយអំបញ្ញមិញលោកគ្រូវ៉ាន់សាវេតណាបានបញ្ជាក់មកហើយអំពីការឡើងសាក់ហើយក៏បានមានធរណដីការៀបរាប់អំពីការស្រង់ព្រះក៏ដូចជាទាំងព្រះពុទ្ធបដិមាក៏ដូចជាណាស្រង់ព្រះរស់ដែលយើងហៅថាមេត្តាបិតានោះអញ្ចឹងមកដល់ត្រង់ចំណុចនេះខ្ញុំបករណាសូមក្រាបនមស្ការថ្វាយបង្គំចំពោះលោកគ្រូកេសរៈវិនិយោណាសួនកុសលដែលជាព្រះប្រធាននៅខាងតំបន់ Washington State កណាដើម្បីមានប្រវត្តិមានចូលរួមបកស្រាយបន្តពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវទាំងអស់នេះលោកគ្រូកណាសូមអរតនានិមន្តតើប្រវត្តិនៃការស្រង់ព្រះហ្នឹងតើវាមានរឿងរ៉ាវប្រវត្តិដំណើរដើមតងមកយ៉ាងដូចម្ដេចខ្លះលោកគ្រូកណាសូមអរតនានិមន្តសាធុសូមអនុមោទនាណាជាបឋមសូមគោរពនមស្ការចំពោះគុណពុទ្ធពធព្រះសង្ឃ
ជាត្រៃសារណដ្ឋានស្មារតីជីវិតសូមគោរពនមស្ការព្រះគ្រូអធិមនីញាណសារោមង្សាងជាប្រធាននៃពុទ្ធិកសមាគមព្រះសង្ឃខ្មែរជាទីគោរពសក្ការៈនិងព្រះគ្រូប្រធានគណៈកម្មការនយោបាយនិងព្រះគ្រូអនុប្រធានទាំងពីរព្រះអង្គព្រមទាំងព្រះគ្រូអាកាសលេខាធិការនិងប្រគុណម្ចាស់គ្រូមច្ឆន្តិកៃណាសូមបញ្ញាព្រមទាំងគុណករណាព្រះមហាថេរានុថេរៈគ្រប់ព្រះអង្គណានិងចម្រើនពរជូនពរជ័យសិរីមង្គលវិបុលសុខឱកាសឆ្នាំថ្មីប្រពៃណីជាតិដល់ញាតិញោមពុទ្ធបរិស័ទជិតឆ្ងាយនៅក្នុងដែនដីកម្ពុជាក្រោមក្តីដែនដីប្រជាណាចក្រកម្ពុជាក្តីនៅក្នុងបណ្ដាប្រទេសក្តីនានាក្តីឲ្យបានសេចក្តីសុខចម្រើនឆ្នាំថ្មីគ្រប់ញោមញាតិណាជាងទេនៅក្នុងឱកាសថ្ងៃផ្សព្វផ្សាយពិសេសពិធីបុណ្យឆ្នាំថ្មីប្រពៃណីជាតិដែលព្រះគ្រូមច្ឆន្តិកៃដែលបានដណ្ដឹងសួរអំពីប្រវត្តិរឿងរ៉ាវនៃពិធីស្រង់ព្រះស្រង់ប្រសង់និងមេដាបេដាចាស់ព្រឹទ្ធាចារ្យញាតិកាគ្រូបាអាចារ្យមានដំណើរដើមតោងតាំងពីពេលណាមកណាដូច្នេះខ្ញុំប្រកាសណាអាត្មាភាពសូមអនុញ្ញាតថ្លែងសម្ដែងពីប្រវត្តិដើមតោងដែលបព្វបុរសដូនតារបស់យើងនឹងយកកិច្ចដ៏ពិសេសហៅថាស្រង់ព្រះស្រង់ប្រសង់មេដាបេដាគ្រូឧបជាយាចាញាតិការបស់ផងខ្លួននៅក្នុងថ្ងៃវិរះឡើងសក្រាចថ្មីដែលជាថ្ងៃប្រពៃណីជាតិរបស់ខ្លួនហ្នឹងតើមានប្រវត្តិដើមតោងមកពីខាងណាមកហើយពីត្រឹមណាមកហើយនឹងមានអានិសង្សប៉ុនហ្នឹងយ៉ាងដូចម្ដេចបានជាបព្វបុរសដូនតារបស់យើងតែងតែបានប្រពធ្វើជារៀងរាល់ឆ្នាំណាจึงសូមគោរពនមស្ការគុណករណាព្រះប្រធានព្រះអនុប្រធានគ្រប់ព្រះអង្គបើតាមពីប្រវត្តិបានសម្ដែងទុកមកហ្នឹងយើងមានគោលអាងនៅក្នុងគម្ពីរសង្កសោតណាក្នុងសុតន្ត13ដកជាភាសាមកថាភាសាបានចារទុកមកថាឲ្យតែថ្ងៃដែលសង្គ្រាមចូលមកដល់ភ្លាមហ្នឹងគឺប្របាទបសេនតិកោសលណាយើងមានគោលអាងណារឿងដើមតោងចេញពីពុទ្ធសាសនាប្របាទបសេនតិកោសលហ្នឹងបានទៅរៀបចំទីអាសនៈមួយដ៏ល្អប្រពៃឧត្តមក្បែរឆ្នេរស្ទឹងមួយដ៏មានទឹកថ្លាយំណាខ្យល់ត្រជាក់លហើយណាសស្រាក់ណាដែលមានភាពបរិសុទ្ធនៅទីនោះរៀបទីអាសនៈដ៏ស្អាតបរិសុទ្ធនេះហើយក៏អារាធនានិមន្តព្រះសម្មាសម្ពុទ្ធបរមគ្រូជាម្ចាស់នៃយើងព្រមទាំងព្រះភិក្ខុសង្ឃដើម្បីស្រង់ទឹកណាដើម្បីស្រង់ទឹកណាលោកគ្រូរួចពីបានស្រង់ទឹកនឹងរួចហើយក៏ប្របាទបសេនតិកោសលបានធ្វើកិច្ចសមាទានសិលណាបានធ្វើកិច្ចសមាទានសិលរួចពីសមាទានសិលរួចហើយហ្នឹងក៏បានប្រគេនផតណាចំពោះព្រះសម្មាសម្ពុទ្ធបរមគ្រូជាម្ចាស់នៃយើងហ្នឹងព្រមទាំងភិក្ខុជាសាវកណារបស់ព្រះសម្មាសម្ពុទ្ធដែលបាននិមន្តទៅជាមួយហ្នឹងនៅក្នុងថ្ងៃដែលសង្គ្រាមឆ្នាំថ្មីចូលមកដល់នេះយើងមានគោលអាងនៅក្នុងសតន្ត3ដកនៅក្នុងគម្ពីរមហាសង្ឃសោតណាហ្នឹងយើងមានគោលអាងនៅទីនេះហើយបើនិយាយណាដែលបានស្រង់ទឹកបើនិយាយពីអានិសង្ឃណាគម្ពីរដដែលហ្នឹងក៏បានបញ្ជាក់ទៀតថាណាដែលបានស្រង់ទឹកប្រសង់មេដាបេដាគ្រូបជាយាចាញាតិការបស់ផងខ្លួនហ្នឹងនឹងមានអានិសង្ឃខ្ពង់ខ្ពស់ធំដុំណាស់ទីទៀតនឹងនិយាយដល់ហើយអនាគតជាតិហ្នឹងនឹងបានកើតនៅក្នុងឋានទេវលោកនឹងបានសេចក្តីសុខគ្រប់យ៉ាងណាហ្នឹងមួយហើយនៅក្នុងគម្ពីរមួយទៀតយើងក៏មានគម្ពីរអាងមួយទៀតគឺគម្ពីរបញ្ញាសជាដកណាយើងមានគម្ពីរអាងមួយទៀតបានត្រង់ជាដកទី31ណាបានបញ្ជាក់អំពីអានិសង្ឃនៃការស្រង់ព្រះស្រង់ទឹកប្រសង់មេដាបេដាគ្រូឧបជាយាចាញាតិការបស់ផងខ្លួនហ្នឹងគ្រាន់តែក្នុងគម្ពីរហ្នឹងមិនបានបញ្ជាក់ថាតើកិច្ចការស្រង់ព្រះស្រង់ប្រសង់ហ្នឹងក្នុងរដូវកាលណាមួយហ្នឹងគឺមិនបានបញ្ជាក់ទេប៉ុន្តែដោយឡែកគម្ពីរសតន្ត3ដកក្នុងមហាសង្ឃសោតហ្នឹងបានបញ្ជាក់ថាសង្គ្រាមតែម្ដងដោយលោកគ្រូខាងដើមនិយាយមិនណាខាងដើមនិយាយមិនតែនឹងពាក្យសង្គ្រាមហ្នឹងដែរណា
ចឹងទេនៅក្នុងកម្ពីបញ្ញាសៈជាដកដែលបានបញ្ជាក់ថាក្នុងឱកាសក្រំតែមិនបានបញ្ជាក់អំពីក្រដូវកាលណាមួយក្នុងការស្រង់ព្រះហ្នឹងប៉ុន្តែលោកលើកឧទាហរណ៍ដូចជាប្របាទបញ្ចរាជណាប្របាទបញ្ចរាជព្រះរាជាពនាមប្របាទបញ្ចរាជហ្នឹងដែលមានបាននិមន្តប្រធេរៈឧសភៈណាប្រាស់ភិក្ខុមួយអង្គឈ្មោះឧសភៈធេរៈណាក្នុងសាសនាព្រះពុទ្ធឲ្យស្រង់ទឹកណាឲ្យព្រះអង្គបានស្រង់ទឹកហ្នឹងហើយលុះដល់អនាគតជាតិទៅនឹងបានទៅកើតក្នុងឋានទេវលោកមានបុណ្យបារមីច្រើនហើយទីបំផុតហ្នឹងនឹងបានទៅជាស្ដេចចក្រពត្តិនៅក្នុងចម្ពោះទ្វីបយ៉ាងនេះណាហ្នឹងក្នុងទី2ហ្នឹងយើងមានគោលអាងនៅក្នុងគម្ពីរបញ្ញាសាស្ត្រជាដកដែលមានប្របាទឈ្មោះបញ្ចរាជណានឹងទី2ហើយដល់ចូលដល់ទី3ដល់ជាតិខ្មែរយើងម្ដងឲ្យទៅដល់រដូវកាលសង្គ្រាមចូលមកឆ្នាំថ្មីចូលមកដល់ប្របាទជ័យវរ្ម័នទី7ណាជាព្រះរាជាខ្មែរដ៏ល្បីមានមហិទ្ធិឫទ្ធិអស្ចារ្យដ៏រុងរឿងមហានគរគឺប្របាទជ័យវរ្ម័នទី7ហ្នឹងព្រះអង្គណាបានតែងតែធ្វើពិធីមួយគឺពិធីនិមន្តព្រះពុទ្ធរូបដែលមានមហិទ្ធិឫទ្ធិហ្នឹងចំនួន25ព្រះអង្គណាចំនួន25ព្រះអង្គតំណាងឲ្យអាណាខេត្តរបស់ខ្មែរទាំងឡាយនៅក្នុងព្រះរាជាណាចក្រមកធ្វើពិធីស្រង់ទឹកណាស្រង់ទឹកនៅក្នុងប្រាសាទប្រខ័ណ្ឌណាទឹកដីអង្គរនៅបរិវេណអង្គរសៀមរាបយ៉ាងហ្នឹងណាប្រាសាទប្រខ័ណ្ឌហើយគាត់បានធ្វើពិធីយ៉ាងអធិកអធមស្រង់ព្រះពុទ្ធរូបហ្នឹងយ៉ាងអធិកអធមម្ដងហើយក៏រួចហើយសពចប់សពគ្រប់នឹងហើយក៏ដង្ហែណាដង្ហែព្រះពុទ្ធរូបទាំង25ព្រះអង្គនោះទៅកាន់ទីកន្លែងដើមវិញដោយមានភាពអូឡារិកអធិកអធមប្រកបទៅដោយផ្កាភ្ញីគ្រឿងក្រអូបណាយ៉ាងកក្រឹកកក្រែងណាតាមដងវិថីណាដោយជំនឿទៅតាមទំនៀមទម្លាប់ពីដូនតាយើងដែលបានរៀបរាប់ខាងលើនេះហើយដោយបានជាយើងមានប្រពៃណីជាប់ណារហូតមកដល់សពថ្ងៃនេះឲ្យតែដល់ចូលចិត្តឆ្នាំថ្មីម្ដងគេតែងតែធ្វើពិធីស្រង់ទឹកព្រះពុទ្ធរូបស្រង់ទឹកព្រះសង្ឃមេត្តាបិតាជីដូនជីតាគ្រូឧបជាយាយចាបុព្វការីជនតាមបណ្ដាវត្តអារាមភូមិស្រុកនីមួយមិនមែនត្រឹមតែក្នុងវត្តទេណាទៅតាមបណ្ដាភូមិឋានគេហដ្ឋាននីមួយហ្នឹងក៏មានធ្វើជាហោហែណាកិច្ចធ្វើមានដូចជាកូនចៅប្រុសស្រីនឹងរៀបក្រែជាបុស្បុកណានឹងមានពីងណាហៅថាពីងឬពេងណាឬក៏បតាល់សពាន់អីជាដើមនឹងដាក់ទឹក4ជ្រុងខាងជើងបុស្បុកនឹងរួចហើយកូនចៅអញ្ជើញឪពុកម្ដាយនឹងឡើងកាន់ណាបុស្បុកនឹងក្រាបថ្វាយបង្គំគាត់លុតជង្គង់សូមថ្មាលទោសណាសូមថ្មាលទោសឪពុកម្ដាយឬគ្រូបាអាចារ្យអីជាដើមហ្នឹងដើម្បីបានស្រង់ទឹកគាត់អញ្ចឹងទេនឹងមានប្រវត្តិដូចបានរៀបរាប់ខាងដើមហើយចង់សម្ដែងអំពីគុណប្រយោជន៍យ៉ាងដូចម្ដេចបានជាខ្មែរយើងលើកយកពិធីស្រង់ព្រះស្រង់ប្រសង់ស្រង់មេត្តាបិតាគ្រូឧបជាយាយចាស្រង់ញាតិកាហ្នឹងយកមកធ្វើនៅក្នុងថ្ងៃវិរះឡើងសក្រាចថ្មីហ្នឹងណានេះជាទំនៀមមួយដែលមានខ្លឹមសារដ៏ជ្រាលជ្រៅសម្ដែងអំពីភាពសាមគ្គីបើនិយាយក្នុងគ្រួសារហ្នឹងគឺកូនដែលមានប្រមាណទាំង10ហ្នឹងគឺមកទាំងអស់ណាមានកូនមានចៅមានចៅទួតចៅលួតអីហ្នឹងគឺមកថ្វាយបង្គំឪពុកម្ដាយទាំងអស់ហ្នឹងដើម្បីក្រែងលោថាក្នុងមួយឆ្នាំកន្លងផុតទៅដូចជាឆ្នាំជូតទោស័កកន្លងផុតទៅកូនចៅនឹងមានការលើសលោះខុសឆ្គងទៅដោយកាយកម្ម3វិច័យកម្ម4មនោកម្ម3ណាមិនសមប្រពៃជាមួយឪពុកម្ដាយជាមួយគ្រូបាអាចារ្យរបស់ផងខ្លួននោះនៅក្នុងថ្ងៃនេះណាក្នុងថ្ងៃឡើងសក្រាចថ្មីឆ្នាំដែលថ្មីហ្នឹងគឺកូនចៅគឺសុំខមាលទោសណាសុំ
អាហោសិកម្មនៅទោសសានុទោសទាំងឡាយទាំងពួងដែលកូនចៅបានប្រព្រឹត្តកន្លងរួចទៅហើយដោយចេតនាក្តីអចេតនាក្តីនេះជាគុណតម្លៃមួយធ្វើឲ្យពូជខ្មែរយើងជាពូជដែលចេះគោរពបើនិយាយក្នុងកិច្ចគោរពហ្នឹងគឺគោរពយ៉ាងជ្រាលជ្រៅដែលបញ្ជាក់បានអំពីទឹកដោះត្រជាក់ណាគេហៅថាទឹកអមរិតណាដល់ត្រជាក់ត្រជុំភាពបរិសុទ្ធថ្លាស្អាតហ្នឹងលើកស្រោចចំពោះមេត្តាបិតារបស់ផងខ្លួនដោយគ្រឿងក្រអូបមានប្រការមលិះហើយជាដើមហ្នឹងទឹកចិត្តមេត្តាបិតាពេលដែលឃើញកូនមានភាពតូចតន់ដល់ល្អពូរផងល្អប្រពៃពលនុពាក្យសុំទោសសានុទោសផ្សេងហ្នឹងទឹកចិត្តរបស់គាត់សប្បាយណាគឺសប្បាយរីករាយហើយឲ្យពរឲ្យជ័យកូនចៅផៅដណ្ដានហ្នឹងមួយទៀតសតនោះដើម្បីសម្ដែងក្នុងការសាមគ្គីភាពក្នុងសង្គមគ្រួសារមួយណាក្រែងលោបបងទី1បងទី2វាមានកោះតែងខ្វែងគំនិតគ្នាមិននិយាយរកគ្នាអស់ចង់មួយឆ្នាំហើយណាมันមើលមុខគ្នាមិនអើពើដល់គ្នានឹងគ្នាទេធ្វើអីក៏ធ្វើស្រេចតែឯងអីជាដើមអញ្ចឹងដល់ថ្ងៃនោះដល់ថ្ងៃប្រពៃណីនោះមកជុំគ្នាមកណាយីជួបគ្នាតែយើងណាជាងទេស្រាប់ទេពលនោះពាក្យមួយដល់ល្អណាសូមខមាទោសពុកម្ដាយទាំងអស់គ្នាទាំងបងទាំងប្អូនដើម្បីមកស្រោចទឹកម្ដាយឪពុកនឹងហើយម្ដាយឪពុកតោងតែមានការព្រៀនបដៅដល់កូនណាឲ្យស្រឡាញ់រាប់រកគ្នាណាមើលជួយយកអាសាថែរក្សាគ្នាជាបងជាប្អូននឹងកុំតោះតែងខ្វែងគំនិតគ្នាជាដើមខំប្រែងរកស៊ីនឹងគេកុំដេកច្រើនកុំដើរច្រើនអីជាដើមឡាក់ណាទាំងអស់ហ្នឹងកូនដែលនៅក្នុងបន្ទុកគ្រួសារហ្នឹងមាន5 6 7 8 10អីជាដើមហ្នឹងវាអាចប្រោមព្រៀងឯកភាពគ្នានៅក្នុងថ្ងៃនោះបានយ៉ាងច្រើនណាបានយ៉ាងច្រើនមួយកម្រិតទៀតណាហើយដល់ចំណែកខ្លឹមសារអត្តន័យរបស់ការស្រង់ប្រសង់ហ្នឹងក៏បានមិនខុសគ្នាប្រហែលនេះក៏បញ្ជាក់ពីប្រយោជន៍បច្ចុប្បន្នគឺដូចជាគ្រូឧបជាយាចាគ្រូអាចារ្យដែលបានបង្ហាត់បង្រៀនទាំងកូនសិស្សកូនកុនមាននេនមានភិក្ខុភាវៈអីជាដើមណាយើងធ្វើកិច្ចវន្ទាគ្រូដើម្បីសូមខមាលទោសស្រង់ទឹកហ្នឹងជាភាពបង្ហាញឲ្យឃើញការគោរពបប្រតិបត្តិគ្រូខ្លាំងណាស់ណាហើយដោយសូមទោសសូមពៃបើសិនជាមានការខុសឆ្គងរំលងដោយអកប្បកិរិយាណាមួយដែលមិនសមប្រតិទឹកចិត្តចំពោះគ្រូអីជាដើមហ្នឹងសូមគ្រូលើកឡើងទោសសានុទោសអីជាដើមណាកាលណាធ្វើរាល់ឆ្នាំកាលនៅកម្ពុជាក្រោមហើយដើរធ្វើទៅដល់ឧបជាទៅនិមន្តទៅស្រោចទឹកហ្នឹងលៀងប្របាទលៀងដែលប្រហោះព្រះអង្គខ្នងអីចង្កេះអីដកអស់ហើយណាដល់ជាងទៅបើនិយាយអំពីយើងថាអានិសង្សទៅជាតិមុខហ្នឹងវាដូចជាយូរអង្វែងយើងអ្នកខ្លះក៏ជឿអ្នកខ្លះមិនជឿប៉ុន្តែបើនិយាយអំពីគុណតម្លៃគុណប្រយោជន៍បច្ចុប្បន្នណាខ្លួនឯងណាកំពុងធ្វើនោះមានចិត្តគឺថាវារំភើបណាពេលដែលបានធ្វើអញ្ចឹងចិត្តរំភើបចិត្តនោះដូចថានឹកគិតថាយីឯងជាសិស្សមួយល្អណាជាសិស្សកុនមួយដ៏ល្អប្រកបដោយកតញ្ញូតាធម៌ល្អណាបានដោះប្របាទទារបស់គ្រូរបស់អញបានដោះប្របាទទាឪពុកម្ដាយអញបានដោះខ្នងដោះដៃដោះអវយវៈជាមន្ទិលសោមងក្អែលអីជាដើមអីហ្នឹងឲ្យច្រាស់បាសអីជាដើមហ្នឹងគឺថាក្នុងពេលដែលខ្លួនបានធ្វើហ្នឹងចិត្តរបស់ខ្លួនគឺបន្ទុះចេញគឺផុសចេញនៅសេចក្តីល្អបរិសុទ្ធភ្លាមណាបរិសុទ្ធភ្លាមជាងទេភាពល្អបរិសុទ្ធនេះធ្វើឲ្យរវាងសិស្សនិងសិស្សផងគ្នាហ្នឹងក៏កាន់តែមានសាមគ្គីភាពស្រឡាញ់រាប់រកគ្នាមិនតោះតែងខ្វែងគំនិតគ្នាដោយយល់ថាយើងមានគ្រូតែមួយណែមានប្រឧបជាតែមួយមានអាចារ្យបង្រៀនតែមួយដល់ណាយើងរួមគ្នាមកធ្វើកិច្ចវន្ទាទាំងអស់គ្នាធ្វើឲ្យកម្មវិធីចូលឆ្នាំថ្មីហ្នឹងវាមានបង្កើននូវភាពសាមគ្គីស្រឡាញ់រាប់រកគ្នាជួយដល់សង្គមម្ដងណាជួយដល់សង្គមមិនយើងនិយាយពីគ្រួសារមួយដល់ចូលដល់សង្គមចូលដល់សង្គម
nà và Phật sa na nứng ấy mình bậc cắn nà mình bậc cắn thăng mà giang vinh tiết sót mình trơm tại kêu ba cha tới mực thẹn mà đặt là đòn rồi quen kia nứng dương ai xôm à ho sự cam nà dọcตึก nứng đặt lơ bạt đai ấy chỉ đơm nứng chia vị thi xa anh bây giờ vậy tôi chia vị thi xa đây nè chia vị thi xa chia ổ bài muối đấy mà thằng lục ru xôm bay nhát thằng cái na on chặt du hơi lôi tới cái na thằng run cha xôm bay nhá này xôm tham lệ tốt này này dọcตึก này âm rất là thực chất là o nó dọc rồi lừa bà ho mới bom thực chất chặt là ô lỡ chọc thằng nào bên lại nè nó chia vị thi muối nó chia vị thi muối đấy để thua ở dương trâu râu khnia bàn là chiêu vị thi muối hay nuôi dương từ cá trâu chặt trâu cầm nứt khnia sờ lại như rau rau khnia bàn hay ri chầm rán hay không sừng côn chết mùi cứ ri chầm rán tụi mục chẳng hay và thà mưa mục khnia mình trong côn mà đai bong côn bằng cá chỉ đốn muối nừng khnia mưa mục khnia mình trong tế mình ai cho rau kia ri chầm rán bàn thế không sừng côn cua xa là hốt đã sừng côn chết nát nàng có đôi chưa sừng côn một sa na chẳng này chẳng thế cảm vị thí cái nhà miền tây mà pay nửa tiếp ai chẳng lơ hay này tập ban đừng tự đứng nè ấy niệm môn cái nào niệm môn rồi miền ấy chẳng xua biết con niệm môn nè chẳng thế nè xong niệm môn cái nào ở bên trên nước cừu na ban niệm môn để propแบบปอนจมูกนึงประวัติเรื่องราวให้ขนมนี่อมบันมันนั่งชมกันนะกับbanลืออมปีอันนี้สังให้จิตวิเศษน่ะคือเมียนโกลอังจิตตะกังลือเกี่ยวกับปีเด็กกาในทางพระพุทธศาสนาจะมีในทางบองปอนปัจจุบันขมายเยิงในกอดบานเทอร์เตอร์นั่นคือมันแมนเจแต่เทอร์คือเมียนหลุมอ่านเมียนหลุมน้อมฉบับล้อเจตตังนะปีบรมบาลฮาร์โฮดมอกให้จิบิเซเรื่องราวตัวนั้นคือบานการลังในขนมพระพุทธศาสนายังมีเตียดขณะจังให้ชมกันนะมันสนับบานเทระเดกาหลวงครูปีขังดำคลาทับบานอันนี้ซังโดยจีเมียนเตยจีสได้จักกับปอดไอจีดำนั้นไอโจบะกลายเป็นนังเตียตาเมียนตัวบานพอลอันนี้ซังนั้นต่อแต่เจ็ดขังมกนั่งอัดในอัฐประโยชน์ปัจจุบันอันนี้ซ้ำปัจจุบันมันนั่งลูกครูบานในมอนเมียนเทระเดกาเรียบร้อยมกนั่งบานชราญหายขณะให้เจ้าไปแต่ข้างอนาคตแต่เจ็ดกลายเป็นได้จดเตะประเดี๋ยวสันติเตอนั่งตาอย่างนาคลาได้ลูกครูขณะโดยอำนาจได้ยังบานสรองเปรียไอเจดามนั่งกันนะบ้านในยัยอัมพีอันนี้ซังตัวอนาคตแต่เจ็ดนั่งคือยังรัวจัดดอกในอันลองปูนเราแปลเดริชานาโซรกายยังเราไม่เครียดง่ายเนาะใบยมุกกับใบยภูมิเฉียดดาวนะยังการกรบปานิบาตจำพวกคุณปปุตนะไอ้ยังบางลังสกัดไม่นั่งยังสรองเปรียตามเปิดเตอพระสมมาสามปุตพระองค์มันเนื้อจอกดอยตุลีกับไฟกับฟอกใบยาวเอายังยาวตัวสรองอิติเต้กับปันแต่การได้ยังกรบดักจิลเจอให้ยังหยกไงดอกอจานั่งอ่ะหยกมอสมได้เอาเคยจีรูปเพียบเด๋อจึงมีตึกมนตึกอัมรัตดาวตึกแจกกระโอบมีประกรรมลิจิดาวนั่งบ้านในเยี่ยมปีเพียบบริสุทธิ์นั่งยังรัวจัดดอกปีนรกแปดเดริชาณโซรกายรวมแองบานกัดเนื้อขนมทานเตวโลกบ้านมันบานแต่ดาวทานเตวโลกเนื้อขนมมนุษย์ตึกสโลกนั่งก็รวมแองบานนกเพียบทลายธนูดองดำโดยอาศัยยังเจียสกุลโกนดึงกุลน่ะดึงกุลอปุกมาได้ครูบาอาจารย์ปุตตะทอประสังน่ะไอ้จึงเตะโดยขนมกุมปีบานอ่างจังขนมกุมปีสตาร์เจียดดอกนั้นบานโปลมันใหญ่คล้ายมันบานใหญ่แหวงจันทร์บานสกได้สกกรบประกาหนึ่งบานล้างตัวการทานเตวโลกน่ะการที่ยวงแหวงลายห้องนะนี่น่ะยูจุงอ่ะน่ะนั่นจึงเตะประกาศตัวทานเตวโลกรวยตัวหายวิขมีนรกแปดเดริชาในตัวโนนลงบานเด้นะวิมีนแต่สเตลบอลละอปันแต่จังในเย่อจราหนุกนำสมบัติปัจจุบันนั้นคือท้าอันที่สองเนี่ยเพื่อเอาสังคมเจียดบ่อยยืนนั้นบางท้ายปิดเทียบแกหาตาว่าปะทอกุรบน่ะจะพูดแมงกอนคือเมียนว่าปะทอแจกกุรบปะปุกมาได้ครูบาอาจารย์กุรบคุณปะพุทธปะทอปะซังพระอุปเชียเยจาน่ะให้แกกุรบปานิบาตหนึ่งทำทั้งไงสงกรานต์ทั้งไงหลังสกรานต์ไม่นั่นคือจิตทั้งไงเมื่อใดยังchưa thayจิตทั้งไงสักดิ์เดียวนะน่ะยังchưa thayจิตทั้งไงดอกอจาจิตทั้งไงสักดิ์
អស់ចាងសម្រាប់ជាតិទាំងមូលណាចឹងទេការចេះប៉ុណ្ណឹងសម្ដែងឲ្យឃើញថាពលរដ្ឋខ្មែរកូនខ្មែរអ្នកកាន់ពុទ្ធសាសនាមានពូជអម្បូរដូនតារបស់ខ្លួនរៀងមករហូតតាំងពីប្របាទជ័យវរ្ម័នទី7ហោហែរៀងមកធ្វើឲ្យខ្មែរយើងមានភាពអានិសង្សគឺឲ្យគុំតកើងរងរឿងចឹងឲ្យខ្មែរស្រឡាញ់គ្នារាប់រកគ្នាអត់អោននៅទោសសានុទោសដល់គ្នានឹងគ្នាចេះយកជួយអាសាចេះជួយយកអាសាគ្នាជាដើមឡាស់ណានឹងអានិសង្សហ្នឹងគឺយើងត្រូវការចាំបាច់នៅក្នុងសង្គមបច្ចុប្បន្នណាគណៈសូមអនុមោទនាគណៈសាធុគណៈព្រះគុណច្រើនលោកគ្រូគណៈពិតប្រកបណាស់ណាគឺក្នុងនាមយើងជាម្ចាស់វប្បធម៌ម្ចាស់ប្រពៃណីម្ចាស់ទំនៀមទម្លាប់នេះយើងគួរតែមានមោទនភាពក្នុងមួយផ្នែកហើយមួយផ្នែកទៀតអ្វីដែលលោកគ្រូបានមានចរិយាកាមកគឺវាធ្វើឲ្យមានការចម្រុងចម្រើននៅក្នុងសង្គមខ្មែរយើងណាគឺមានការគោរពណាចាស់ទុំព្រឹទ្ធាចារ្យត្រកូលរៀមច្បងជាដើមណាហើយជារឿងដែលនាំមកនៅសេចក្តីសុខសន្តិភាពកាលណាបើយើងបានអនុវត្តប្រតិបត្តិដោយត្រឹមត្រូវហើយនោះគណៈអរគុណច្រើនហើយមានមួយសំណួរជាចុងក្រោយមួយទៀតលោកគ្រូណានៅក្នុងយើងកំពុងតែផ្សាយហ្នឹងមាន account Facebook មួយក៏ឈ្មោះថាជីវិតនៃក្តីសង្ឃឹមគាត់ថាថ្វាយបង្គំព្រះអង្គម្ចាស់គ្រប់ព្រះអង្គណាក៏ណាចង់ដឹងថាបច្ចុប្បន្នសម័យណាព្រះសោតានិងព្រះអរហន្តតើមាននៅក្នុងភពមនុស្សឬទេណាហើយអានេះគ្រាន់តែជាអ្វីដែលគាត់លើកមកសួរទេប៉ុន្តែសំណួររបស់ខ្ញុំកណាវិញចង់សួរថានៅក្នុងថ្ងៃវិរៈឡើងស័កនឹងផងដែរតើវត្តលោកគ្រូមានការដឹកនាំធ្វើដោយរបៀបយ៉ាងណាខ្លះកណាសូមរដ្ឋនីនិមន្តលោកគ្រូកណាខ្ញុំវត្តខ្ញុំកណានឹងតែងតែប្រព្រឹត្តធ្វើតាមលំអានដោយបានរៀបរាប់កន្លងហើយអ្វីដែលខ្ញុំកណាបានរៀបរាប់ហើយនឹងគឺបានធ្វើអញ្ចឹងហើយប៉ុន្តែដោយឡែកកន្លងហើយឆ្នាំជូតតោស័កនឹងអត់បានធ្វើទេណារក COVID ណាប៉ុន្តែឆ្នាំនេះបន្តជា COVID ក៏ដោយក៏នៅតែលបពួនធ្វើស្ងាត់នៅមុខបច្ចេកដីវត្តនានៅខាងមុខបច្ចេកដីនោះបានន័យថាវានៅខាងក្រោយគេមើលអត់ឃើញណាគេមើលអត់ឃើញចង់ឲ្យគេឃើញថាយើងវាអ៊ូអែទេណាលោកគ្រូប្រធានលោកគ្រូប្រធានគណៈកម្មការនយោបាយស្គាល់លោកធ្លាប់មកដល់ណាលោកគ្រូសុំបញ្ញាក៏ស្គាល់ដែរខាងមុខគណៈធ្លាប់និមន្តទៅដល់ម្ដងធ្លាប់មកកថានទានកន្លែងនេះស្ងាត់អត់មានអ្នកឃើញទេជាងទេវត្តកណាធ្វើមើលក្នុង Facebook កណា live កណា share ក្រោយៗក៏ឃើញបានប្រព្រឹត្តធ្វើជារៀងរាល់ឆ្នាំណាហើយឥឡូវមុននឹងបញ្ចប់លាគ្នាហ្នឹងក៏និយាយតាក់ទិនដល់ប្រវត្តិស្រង់ព្រះស្រង់ស្រង់មេដាបិតាគ្រូឧបជាយាចារ្យហ្នឹងមកដល់សម័យសពថ្ងៃហ្នឹងដោយអាស្រ័យរឿងស្រង់ទឹកហ្នឹងយើងវាមានប្រពៃណីបែកคล้ายពីជាតិសាសន៍ដតីដែលនៅជិតក្បែរខាងហ្នឹងសូមផ្ដាំផ្ញើដល់យុវជនយុវតីនារីកំឡោះនៅស្រុកកម្ពុជាក្រោមក្តីប្រជាណាចក្រកម្ពុជាយើងនៅក្តីណាណែសូមកុំយកធុងអីប៉ោតអីដាក់តាមផ្លូវឲ្យសាច់ចោះសាច់ឡើងអញ្ចឹងវានាំឲ្យវាមានការគ្រោះថ្នាក់ដល់អ្នកបើកបរជាពិសេសម៉ូតូគ្នាកិច្ចគ្នាអីហ្នឹងនេះជាមិនមែនជាវប្បធម៌របស់យើងទេណាយើងស្រង់ព្រះវាមានរបៀបដូចរៀបរាប់ខាងដើមស្រង់ដោយគោរពកិច្ចវន្ទាប៉ះនិបាតណាមិនមែនយកទឹកហ្នឹងយកទៅសាច់បាច់តាមផ្លូវដងវិថីឲ្យគ្នាដួលជិះម៉ូតូបែកមុខបែកមាត់ហ្នឹងទេហ្នឹងប្រពៃណីនេះមិនមែនជាប្រពៃណីរបស់ខ្មែរយើងទេគឺជាប្រពៃណីដែលคล้ายពីជាតិសាសន៍ដតីហើយយើងឥឡូវក៏ឃើញមានទាំងផាតម្សៅអីជូតមុខជូតអីហ្នឹងសាច់ទឹកគ្នាដាក់ចោះដាក់ឡើងវាទៅជាលបែងលេងសើចមិនថ្លៃភ្នូណាអញ្ចឹងសង្ឃឹមថាកូនខ្មែរយើងក៏កាន់តែចេះដឹងច្រើនហើយយើងធ្វើយ៉ាងម៉េចដោយលោកគ្រូមច្ឆន្ទិកេសុំបញ្ញាថាយើងជាពូជណាក់មានវប្បធម៌ដងឧត្តមជាយើងជាម្ចាស់វប្បធម៌ណាពាក្យហ្នឹងមានន័យណែពាក្យហ្នឹងមិនបាច់បញ្យល់ក៏លោកអង្គណាក៏យល់ដែរយើងជាម្ចាស់វប្បធម៌យើងជាម្ចាស់ដើមហេតុណាហើយយើងកុំធ្វើឲ្យคล้ายពីណាក់ដែលគេយករបស់យើងណាគេយករបស់យើងគេទៅคล้ายយើងទៅយកអាคล้ายរបស់គេមកវិញអានោះមិនល្អទេយើងខំរៀនសូត្រធ្វើមិនបានតិចបានច្រើនអីឲ្យត្រូវតាមក្បួនបុរាណរបស់យើងណាអញ្ចឹងសូមអនុមោទនាសូមប្រគេនសក្ការតុការពោសាម្ដងទៀតអរគុណករណាព្រះគ្រូប្រធានព្រះគ្រូអនុប្រធាននិងព្រះមហាធេរានុធេរៈគ្រប់ព្រះអង្គញោមញាតបានសិរីមង្គលវិបុលសុខសុខចម្រើនក្នុងឱកាសឆ្នាំថ្មីណាសូមអនុមោទនាកណាសាធុកណា
ផងដែរក៏សូមគោរពប្រគេនពរណាដល់គ្រូវិញណាលោកគ្រូកេសរៈវិនិយោណាសូនកុសលណាសូមឲ្យមានប្រសិទ្ធភាពល្អបរិបូរណ៍ប្រជញ្ញមានយុយឺនយូរណាគង់នៅជាមលុបណាដល់ត្រជាក់ដល់ប្រសង់ក៏ដូចជាបរិស័ទនៅតំបន់ Washington State គណៈឲ្យបន្តការផ្សព្វផ្សាយនៅពុទ្ធសាសនាខ្មែរយើងបន្តទៀតគណៈអរគុណច្រើនណាសម្រាប់ការសម្បទានពេលវេលាដ៏មានតម្លៃចូលរួមរបស់លោកគ្រូពីកិច្ចការងារព្រោះលោកគ្រូជាទូទៅគឺជាប្រសង់ណាគំរូមួយព្រះអង្គមមាញឹកមែនទែនណាទាំងកិច្ចការកសាងក៏ដូចជាកិច្ចការដឹកនាំពុទ្ធបរិស័ទប្រព្រឹត្តអនុវត្តប្រតិបត្តិនៅសេចក្តីល្អដោយកាយវិចារចិត្តគណៈអរគុណច្រើនណាអញ្ចឹងជាកិច្ចបន្តទៅទៀតណាខ្ញុំគណៈសូមប្រគេនកម្មវិធីទៅដល់លោកគ្រូមនីពតោណាសុខសុធាវីណាដើម្បីបន្តកម្មវិធីជាបន្តទៀតណាអញ្ចឹងទូលព្រមគុំខ្ញុំគណៈសូមក្រាបនមស្ការថ្វាយបង្គំខន្តីអភ័យទោសអធិស្ឋានណារាល់វិបត្តិជាកំហុសដែលកើតឡើងដោយអចេតនាដែលខ្ញុំគណៈបានធ្វើការអសន្នដល់ព្រះវិក្កាមិនណាជាកិត្តិយសណាទាំងពីរព្រះអង្គកន្លងរួចហើយក៏សូមត្រេកអរអនុមោទនាបុណ្យកុសលប្រគេនពរប្រគេនជ័យប្រកាសណាម្ចាស់គ្រប់ព្រះអង្គញាតិញោមសាធុសពបរិស្រីប្រុសសំប្រកបជួបប្រទះក្នុងពរព្រះ4ប្រការកណាយុវណ្ណៈសុខៈពលៈកំបីគ្លៀងគ្លាតឡើយកណាសូមអនុមោទនាណាសូមអរគុណច្រើនបងគ្រូសូមបញ្ញាដែលបានផ្ដល់ឱកាសទូនាទីបន្តនេះមកដល់ខ្ញុំប្រកាសណាអញ្ចឹងជាបឋមសូមនមស្ការជាភាសាខ្មែរសិនណាសូមនមស្ការចំពោះគុណប្រតនត្រ័យដោយសេចក្តីគោរពសូមធ្វើកិរិយាកិច្ចនមស្ការចំពោះព្រះមហាថេរៈគ្រប់ព្រះអង្គនៅក្នុងបន្ទប់ផ្សាយទាំងអស់ជាពិសេសគឺព្រះអធិមនីមង្សាងព្រះប្រធាននៃពុទ្ធិកសមាគមព្រះសង្ឃខ្មែរសហរដ្ឋអាមេរិកដែលជាបច្ចេកការនៃវត្តមនីសតារាមក្នុងរដ្ឋមនីសតានមស្ការចំពោះព្រះអង្គគ្រូប្រាជ្ញសរ៉ាន់ដែលជាប្រធាននៃគណៈកម្មការនយោបាយក្នុងពុទ្ធិកសមាគមព្រះអង្គគ្រូបាទសុផលជាព្រះអនុប្រធានទី1ព្រះអង្គគ្រូហេងសិថុងជាព្រះអនុប្រធានទី2និងព្រះសង្ឃគ្រប់ព្រះអង្គទាំងអស់ណាព្រះអង្គគ្រូកុសលដែលជាព្រះប្រធានសាខាពុទ្ធិកសមាគមនៅក្នុងរដ្ឋ Washington និងព្រះអង្គគ្រូគ្រប់ព្រះអង្គទាំងអស់ដែលបានមានវត្តមាននៅក្នុងបន្ទប់ផ្សាយក្តីប្រធារានុក្រៈគ្រប់ព្រះអង្គដែលបានកំពុងតាមដានផ្សាយក្នុងកម្មវិធីរបស់ពុទ្ធិកសមាគមទាក់ទងនឹងពិធីបុណ្យចូលឆ្នាំខ្មែរ So let me say thank you for this opportunity to be able to moderate the English program today, which relates with the Khmer New Year as we are approaching to the day 3 or the last day of the Cambodian New Year. It is such an auspicious occasion for all Cambodians across the globe who have been celebrating New Year's, Khmer New Year for these few days. And first of all, I would like to take this opportunity to pay my homage to the Triple Gem, the Buddha, the Dharma, and the Sangha. And again, I would like to pay respect to Most Venerable Athimani Mangsang, Pre-Athimani Mangsang, the president of the Cambodian Buddhist Monk Society in USA, who currently resides or the abbot of Minnesota Ram Monastery in the state of Minnesota, USA. And again, I would like to pay respect to Most Venerable Praisaran, who is in Georgia, Venerable Patsopal, who is in Massachusetts, and Venerable Sitong from Texas, and all venerable monks from different states, and those who are watching us as well would like to pay respect and say greeting to every Khmer people around the globe who happen to watch this. So as today we are conducting the Khmer New Year for the day 3 or the final day, because we celebrated, traditionally we celebrated for 3 days. So for the last 2 days, the English program also have been conducted, and the speakers have delivered a lot of information containing with the Khmer New Year, about the meaning, about the purpose of the Khmer New Year, the benefit and the activities that exist in each and every day of the New Year. So again, for the last day, I would like to
create some question for our speakers joining with us. It is a great honor for all of us today. I have invited Venerable Kasapak on camera, who currently resides in the Vipassana Turya Buddhist Center of the Kingdom of Cambodia. And Venerable is also the lecturers, also the meditation trainer in Phnom Penh, Cambodia right now. And again, also I have invited Sister Jenny, who is also currently reside in Seattle. And she is the first generation of Cambodian American who was born and raised in Seattle. And hopefully we can learn a lot from both of the speakers, especially Sister Jenny, who was born here. And so we could learn, I think we can learn a lot from you as a Cambodian American who grows up and witnessed the celebration of Khmer New Year in America, especially in the state of Washington. And without further ado, I would like to, because we have around 30 to 40 minutes for this English program. So I hope that within this very short period of time, we could make the best use of our time to cover as much as possible in English version in the hope that this information can be helpful to our younger generation to be able to understand about the Khmer culture, especially the traditional, the rituals, practices that contained in the Khmer New Year itself. Like today is the third day or the last day of Khmer New Year. One of the most important activity in the third day is about basing the Buddha statue, as most venerable speakers here have been mentioning about the Piti Serang Preh, or basing the Buddha statues. And some people also, they do basing their elders, their parents, their grandparents. So it would have some lesson learned from that activity. Anyway, without further ado, I would like to start the first question with Sister Jenny. Welcome, Sister Jenny, to the show. And I would like to ask you to introduce about Khmer New Year. And of course, we have been talking a lot about what Khmer New Year is, but for myself, and I believe that our Cambodian monks also would like to learn, because a lot of foreigners will come to the temple and they ask, what is Khmer New Year? So what would you explain to the foreigner about what Khmer New Year is as a Cambodian American? Yes. Hi, thank you for inviting me to this discussion. I want to give my respect and homage to the Triple Gem, the Buddha, the Dhamma, and the Sangha. And again, thank you for involving me in this discussion today. On a general term, when I explain Cambodian New Year to foreigners or people who are unfamiliar with it, I usually just kind of describe that, in Cambodia, April happens to be the hottest month of the year, and it happens to be towards the end of the harvest season. And so many lay people are kind of able to relax after a hard season of tilling the farm and harvesting. And so it's an opportunity for us to celebrate, and also an opportunity for us to go visit the temple, because our day-to-day lives are so busy that oftentimes we forget to do the basic practice of generosity. And so we get the opportunity while we are not working to go to the temple to build merit and collect merit for ourselves and for our elders and for our ancestors. We do that by offering alms to the monks and also donating to the temple, monetary or gift-wise. And so that's kind of, on general terms, that's kind of how I explain it to foreigners. Then there's also the Buddhism aspect that I'm still actually kind of learning about as well. And so there is a correlation, because, it's not just Khmer New Year's. We know that in Thai and Laos and in Sri Lanka and Burma and Malaysia, they all celebrate New Year's around this time too. And the thing that connects it is Buddhism. But I would rather have a monk speak on that aspect of Cambodian New Year. Thank you so much, Jenny, for sharing from your perspective as a layperson and as a Cambodian American who was born here. How you explained to foreigner was very interesting. And I believe that sometimes for us as a monk, we always, when we are introducing about Khmer New Year, I myself always
thing about the Khmer language, what I have read from the Khmer books, from the Khmer text, you know, but what you have introduced just right now is like a little bit different from what I have ever used, you know. So it's a good thing to learn something new from foreigner like yourself. You're actually a Cambodian American, but you know, because you're born and raised here, so you consider as one of the native speaker that we can learn a lot from you. Thank you so much for that. And let me turn back to Venerable Kaspahun Kamara. What about you? How can you introduce about Khmer New Year? And as you have been living in Sri Lanka for around 20 years, and Sri Lanka itself also celebrated the New Year, which is, you know, happened at the same time with Cambodia. So how would you explain Sri Lankan people about Khmer New Year? You're mute. Thank you, Venerable Sir, and let me pay my homage to the Triple Gem and dear Venerable Sirs, the President of Cambodian Buddhist Monk Society, and our friends in Dhamma around the globe, and especially Cambodian devotees who are living in the United States. Well, like it's a broad subject, to be honest, to express in one sentence, but if I would have a chance to tell Sri Lankan devotees or Sri Lankans about Khmer New Year, I would say that it is a unification of religious, cultural, traditional elements, or I would say that it kinds of practices unify the three elements together, and to show the world that during Khmer New Year we not just practice Buddhism, but we practice we respect our traditions, and I mean, in terms of culture, that we have been hand over that by our ancestors. So another term, I would say that this is the unique Khmer identity. This is our national day, and I would say that it is a spiritual transition. It is a spiritual transformation, or we would say that it is a spiritual innovation, that whatever we have done in the past, we will change it, or we will, you know, further cultivate it to some extent for a better life. So this is, I would say, to Sri Lankan devotees, especially the foreigners. That's all from me, Venerable Sir. Thank you so much for sharing how you introduced the Khmer New Year to the foreigners. So you talk about the cultural, the spiritual transition. It's not just transitioning the time, as we aware that New Year is like the transitioning between the old and the new year. And of course, today is the third day, the day which transition from the old year to the new year. So the new year starts today. As a matter of fact, the monk has been talking about the Sakaraj has been transitioned today, you know, from Tosa to Traisa today. So of course, as you have pointed out about the spiritual transition during each and every new year, something could be transition, something could be transformed from bad to good, from, you know, suffering to happiness, and so on. And again, as we observe in the activities during the Khmer New Year's, and I would like to turn that to Jenny, because you have been, you know, coming to practice the rites and ritual during the Khmer New Year at the temple. What have you observed about some activity that you think is like interesting to you? You know, we have like people gathering to the temple, they listening to the Dhamma talk, they listening to the monks doing the chanting, you know, they cook the food and take it to the temple, offer to the monks. They do the rob bath, you know, like offering alms to the monks both, and then they also offer the donation, everything that they bring to the temple, paying homage to the Buddha, Dhamma, and Sangha, observing moral precepts, practicing, you know, meditation, and so on. What is the most favorite part? What is the most, you know, like interesting activity for you during the Khmer New Year? Yeah, I think one of the most fun and interesting part of Khmer New Year's, you know, Cambodian New Year's is also in America is also a time for us Cambodian people to really get together and to learn about our culture, to witness our own culture. And so of course there's the
being able to witness rumam, like all of the classical dances, and the drummers, the chayam is really fun as well too. And also just being able to come together and play some traditional games and whatnot. But as far as like the Buddhism aspect goes, I really enjoy the after the monks eat, the lay people all get together and we share a meal. Of course, this is before COVID, but that was probably my favorite, just because we're all enjoying our efforts that we put together. Most of everyone have brought food to the temple to share, to offer the monks. And then afterwards, we get to share in that experience as well. And, a lot of the times you're sitting with another family and you're just getting to know. And, I think maybe people in Cambodia kind of take for granted that you're always surrounded by Khmer people all the time. And for us growing up in America, that's not the case. The only time we're around Cambodian people is when we go to the temple, and that's every once in a while. And so it just feels so good to be able to go to a place where everyone kind of knows what's happening. Everyone's eating the same food. Everyone is just enjoying each other's language and seeing the old aunties and uncles and the family friends that you haven't seen in a while. So it's an opportunity for us just to come together and just enjoy each other's company. Another favorite activity of mine is the last day, the Songkran, I think is what it's called, where we do the water blessing ceremony. And I love being able to not only bless the statues of the monk, but also bless the elders as well. At the temple, at the South Park Temple, we had all the elders lined up or sitting next to each other. And then all of the youth comes and we sprinkle water into their hands, and we're doing well wishes and just wishing prosperity, happiness, and long life to each other. And then it's such a joy to witness, because these elders, they look like little children too when they when they come out of the room, and they're also blessing us. And the next thing you know, we're all just having fun, having a water fight, and it's again, that's just it's so endearing to witness, because I don't really get to see that. I'm not sure of any other cultures that have such a strong connection between or not a strong connection, but a strong ritual of respecting elders. And so that is really unique to see, and also very joyful and endearing too. So that's my two favorite things, is just sitting, catching up with old friends, and being around other Khmer people, and also the water fight at the end of the celebration. That is very impressive, what you have mentioned. I think that is a good, we can say it's a unique point about Khmer New Year celebration. Sometimes we cannot find this in any other, practices, traditional practices, but in the activity, the way we pay respect to our elders, the way we get connected, with our ancestors, with our elders, get surrounded by the younger generation, paying respect to the elders, and do the wishing by, placing holy water on their hands and the monks' hands as well. So we'll come to that in a moment. But I'm interested about when you talk about the part where you're interested is about, people get together, enjoy the meal together after the monks. What is your favorite Khmer food, by the way? Because in Khmer New Year, people are cooking, traditional food and bring to the temple. Also, can you count some Khmer traditional food as well as you know? And what is the most favorite food, Khmer food for you? For me, my favorite Khmer food involves anything that has like a hint of bahok, and of course krung in there. So cha krung, bahok ti is one of my favorites. It's one of my son's favorite. My husband, who was white American, he loves cha masur. He loves any it's like anytime. Okay. Yeah, cha masur is his favorite. Of course, anything with curry. I mean, I love Khmer food, and I know that every time I go to the temple, I know the elders are cooking it, so we're getting authentic Khmer food. And I mean, that's probably why it's one of my favorites too, just because I don't cook Khmer food at home very often, and when I do, it just doesn't taste as good as mom's, right? And so going there, and I know that a lot of the
the elders, they put a lot of effort into the food, and so you know that you're going to be getting really good, authentic Khmer food. Yeah, that's great about it. You know, I have some foreign friends who study with me at the college. When I introduce about Khmer New Year to them, they say, "What is the special thing about Khmer New Year?" I said, if you don't like about the religious practices, maybe you like about the food, because there are a lot of different kinds of food, you know, they bring to the temple. So once they come and join us and they enjoy the food, I think that is one of the best way to promote our Khmer New Year to foreigners, to the world, right? So we'll come to that question later. And thank you for, you know, raising about some unique activity we have in the Khmer New Year. So let me move back to Venerable Kassapa. What is your philosophy about the, you know, Piti Sarang Preh, or the way we base the Buddha statues, and also the way we pay respect to our elders, our parents, by placing holy water or basing them with, you know, perfume water, like Jenny was just saying? What is your idea concerning about it? Is it a good way to, you know, interact between the younger generation and with the elder generation? Yeah, thank you, Honorable Sir. And it is also one of my most favorite activity, because it manifests a lot of things in Buddhism, in our culture. And as you mentioned, I have been in Sri Lanka, and Sri Lanka is celebrating their New Year on the same day. So, but tomorrow is the final day, as to the best of my knowledge. They have kinds of, in Singlish we call it Nanu Mangala, it's kinds of bathing, but they don't really having bath. They use the holy oil and to do the blessing, and the monks and the people line up and following each other to get the blessing from the monks or from the elders. They use the holy oil and to do the blessing. But the uniqueness of our culture, as Sister Jenny mentioned, that exactly, you know, brilliant. And I mean, before I'm going to dissect the philosophy behind that, I would say that this is a uniqueness of our culture, that we have a chance even once a year to express our gratitude, to express our respect, and even to say sorry to the monks, you know, to the elders, what we have been done throughout the year. So it's a chance for everyone to express, you know, their spiritual power. That's, as I mentioned, the forgiveness, respectfulness, gratitude to everyone. And from Buddhist perspective, it is exactly spot on and accurate, because you know that there are 10 basis of meritorious deeds. One is apajayana, it means that respectfulness. And when you do respecting to someone, you must be motivated by loving kindness. This is what the Buddha wants us to understand. And as Sister Yanin said, that it is very unique because we connect everything together: Buddhism, culture, society, food. So before we do the bathing to the elders or to the monks, we must start from the Buddha, and he is our spiritual father, he is our spiritual master, he is our spiritual teacher. So we cultivate that respectfulness from bottom of our heart with loving kindness to the Buddha, and then ranging from the Buddha, we go to the monk and the elders. So the philosophy behind this is we have the opportunity to cultivate our spirituality. That is why I call it a spiritual transition, a spiritual transformation, that we have a chance to cultivate our respect to the Buddha. And by using the water, what we are trying to do is, and I listened to the Khmer talk delivered by a monk, that yes, the body of the Buddha is not touched by even the dust, or he doesn't experience the dirtiness, physically. But what we are doing is we express our gratitude, we express our respectfulness, that we have everything. We enjoy the spirituality, we enjoy, as Sister Yuni said, sharing is caring. We share,
generosity, everything we learn from the Buddha. Everything in our life, we learn how to forgive, we learn how to respect the elders, we learn how to share, we learn how to practice generosity because of the Buddha. That is why, in order to get the blessing, we must get from him. That is why we practicing birthing ceremony. So let me wrap up. What I want to say to our young generation is, it is a very unique practice in our culture. We have a chance to respect to the Buddha. We have a chance to respect to the monks. We have a chance to respect the elders. And in return, I mean, this is the question that has been raised by our generation, that what will we, what will we, I mean, what will benefit for us from kinds of rites or rituals? To be honest, when your heart is touched, okay, when your heart is touched by loving kindness, when your heart is touched by respectfulness, this is the greatest benefit you are gaining. So don't talking about the next birth, don't talking, I mean, you know, in terms of deep philosophy. When your heart is moved, when your heart is touched to respect the elders, and when your heart is refreshed by forgiveness, when your heart is refreshed by seeking apologies, this is the great benefit of these kinds of ceremony. So that's all from me, Venerable Sir. Thank you so much for sharing about you know, the meaning and also the benefit, the philosophy behind how we do the basing of the Buddha statues, and also the monks and the elder. It has a hidden amazing philosophy behind it, you know, at least to explain people that we have to pay our respect to our benefactors, like the Buddha, who is our spiritual father, and also our elders who have given us the birth, the life to exist in this world. So once a year, why not we base our living gods? You know, the Buddha is already passed away, but the way we do it, just a kind of expression to be grateful for what the Buddha has bestowed for us. And again, it's a good unity among Khmer people. As a younger generation, we can get together with our elders and doing something in respect to them. So let me move back to Sister Jenny, because you have been born in here and growing up in Seattle. I just would like to know how well known the Khmer New Year is to our Khmer Americans, especially in Washington State, or if you could share, you know, just from your personal perspective, how do you think about the popularity about Khmer New Year to the foreigners or to the Khmer Americans? Yeah, I think for Khmer Americans, it's probably one of the best things, the best celebration of the year. It's the only time of the year that we really truly connect with our community and our culture and our traditions and rituals, something that you don't experience every day. And so, one sec. For foreigners, I think that it's an opportunity to learn something new, right? Cambodian culture is so different from Western society that I think that Western, or, you know, foreigners just have a unique, or not a unique, but a deep interest in why we do what we do. But for a lot of Khmer Americans, especially the younger generation, we kind of just go with the flow, right? When I was younger, I kind of just went with my mom and dad. And I always stood right next to my mom's side as she's doing, you know, getting lok and doing the alms. And so I kind of grew up not knowing why we do what we do. I just know that it's something that we do. Like that's what makes us Khmer. We just do it. And anytime when I was younger, I would ask, like, why do we do this? A lot of the times, a lot of the answers were, at least the people around me, it was kind of just like, oh, it's because it's always been done this way. And it's very difficult to explain it. Unfortunately, I have dealt with like language barrier. And so even if I did have the opportunity to learn from somebody about like why we do it, it's difficult to comprehend what they're telling me, you know? And so there's this, I think,
as a first generation, I think many of us who are in our 30s and 40s and having young children, we're starting to realize like, wow, you know, we're kind of disconnected from our culture and tradition, mostly because, you know, we don't live it in our day-to-day lives. We're so busy with everything else and assimilating to Western culture and things like that. And so there's this deep interest within the first and second generation Khmer Americans to really connect with their culture at all costs. You know, it doesn't matter how we absorb it, whether it's through YouTube, whether it's you know, Facebook and connecting with other Khmer people all around the country. We're doing everything possible just to reconnect with that roots, and we're starting to see the benefits of it too. I think that growing up as a young child, you always think like, what's the point of all this? We live in America. Like, why do we need to do all of this stuff for? And there's kind of like a frustration because of the lack of communication, being able to fully communicate all of that. But with time, I think people are starting to pick up, you know, it's almost kind of like you know, when you're younger, you don't understand your parents, but when you become a parent yourself, you suddenly understand some of the things that they taught us, right? And so it's finally sinking in with our generation that like, oh, I can see why it's so important. And now we're making that effort. You know, some of us are enrolling our children in like Khmer dance classes and Khmer language. You know that I bring my children to the temple too, just for them to kind of experience it and in any way that we can. But yeah, Khmer New Year is the biggest celebration. It's mostly because it's really fun too. Because you know, we get to see our traditions, our culture alive. But like I said, with foreigners, I think it's something unique. You know, you can learn something new every day, and you know, there are many people out there that want to learn about the Dhamma, want to learn about Cambodian history. But you know, we have to remember that we're still technically a small population throughout the country too. And so many people don't get exposed to Cambodian people here in America, unless you live in, you know, Lowell or Seattle or Long Beach. But for many people in America, they don't know anything about Cambodian people in our history. And this is an opportunity for them to learn, especially if they have like a Cambodian coworker, a Cambodian neighbor, or a Cambodian, you know, friend. You know, you could, if you're that Cambodian friend or neighbor, invite your friends over and you know, just enjoy the moment with us too. Yeah, so you have been talking about some, you know, barriers and some challenges going to the temple as a Khmer American. Sometimes the language could be difficult for them to understand what they do, you know. So what is your suggestion to make improvement? I mean, from, you know, the personal perspective from you as a layperson, it could be, we as a monk, we could learn something, you know. Sometimes we have been organizing a lot of ceremony, but sometimes we cannot see our own mistake or our own shortcoming, something we lack of. So maybe as a attendant, you know, as a lay person who attend the temple to practice the ceremony, what is something you think we should have done it better, you know, for the sake of understanding our culture and Dharma? Yeah, I think one thing that I would like to suggest is you know, growing up, our elders kind of like tells us that there's a respectful way to speak to the monk, and you have to do it in this way. You have to use these terms, gana, and you know, you have to you know, say twai gom and all of this stuff. And as a young person, you don't know why, so it doesn't make any sense. And then it feels weird because you don't do it every day. It's not a common practice. And so it ends up being really uncomfortable for a lot of people to go to the temple because they're just like, man, any wrong move I make, like somebody's going to scold me, somebody's going to tell me I'm bop. So I'd rather just go and, you know, be in the background and not participate. And I think that what would help with that is having the monks just kind of go out there and talk with people. I don't know if there's any type of rules where monks can't kind of go out in the crowd,
but maybe there's an opportunity to be able to interact with the young children, the teenagers, just random people throughout the community, because I learned from other forms of Buddhism, that like it's okay to talk to a monk the way that you normally talk to them. And to me, it's still a little uncomfortable, but I'm getting used to it. For Khmer people, there's so many different ways to refer to a monk, like Baong, there's Nekun, there's Lok Macha, and all of that, and all of it gets confusing. So I just use the term Bante because it's a little, I don't know, just easier and easier for me to remember. That's international. Yeah, it's a Pali language used in Buddhist term. Oh, okay. Yeah. And so again, that's just something that I learned, and I'm still kind of undoing that uncomfortableness as well, so that I can feel more at ease when I'm at the temple and feel more at ease when I'm speaking to a monk. Other than that, without that, it just feels very intimidating. And I think that's a lot of the reasons why maybe some of us, we go to the temple, but we don't interact because we're so fearful, like that we're going to do something wrong. Yeah, thank you. I have been observing that, as the Khmer New Year is being celebrated every day at our temple, and I observe that a lot of people are coming to the temple, not just the younger generation who do not really understand what they do, but also some elder also, they just do it traditionally. That's why I think we need a lot of explanation. We need a lot of time to, contribute the information about what we do and what we want them to do, besides just leading them to do this and do that without giving the ideas or, revealing the wisdom behind it. So let me move to Venerable Kassapa. Maybe he has some methods, if we want Khmer New Year to be well known in the world, just like Chinese New Year. Everybody knows Chinese New Year. But how many people knows about Khmer New Year, even among Khmer people, especially Khmer who born in foreign countries like America? And even though they know, they just, like rumors, hearsay from one another, just, okay, it's a New Year, go to the temple. But decided they don't know anything about why they do the raw bath, why they do the listening to the monk, why they have to pay respect to the monk. Sometimes they have, mirrors in that, because some Cambodian American here, they don't practice Buddhism. Some they respect in Christianity or other religion, or some they are non-religious. But when we ask them, our elders ask them to, okay, raise your hand and some like pay respect to the monk. So it's kind of like, some they think it goes against their religious practices. That's why they cannot do it conveniently. So I think this should be taken into consideration for our temple. We should think about this principle of other religious people who also come to join the Khmer New Year. So what is your best way to promote Khmer New Year to the people, Venerable? Yeah, thank you, Venerable sir. As you raised that our Khmer New Year is not as popular as Chinese New Year. Yeah, I strongly agree. So that, but we must it must start from us. So the mistakes I have been witnesses is not everyone. Some elders, they don't create a space for the young generation to come. I mean, for me, just let them come and let us correct them later. That is my suggestion. Let them come, let them do whatever they want, and just correct them later. So this is the responsibility of our elders. And the second responsibility is from monks, and not every monk, but I want to say that we are lacking kinds of explanation, especially monks. Sometimes the way they express, the way they explain is not that logical, it's not that philosophical, and cannot be absorbed by the young generation. So because this is where we are getting stuck to promote our culture. So from understanding, education, like right understanding is very important. So to have the right understanding, we need a right explanation.
This is my point. So we have to create a space for young generation to understand our culture of, I mean, besides the rituals and religious activities, I would suggest that monks, you can reserve 1 or 2 hours for young generation to ask you the question. Or on the other hand, you can invite some guest speakers to share the core philosophy of our Khmer New Year. Then this would be beneficial from my understanding. And as Sister Janet said, that everyone is, interested in food, so we can share that when we talking about generosity, so the practice must come from the monk. So whoever come to the temple, I mean, outsiders can be from other religion, from other culture, but the uniqueness of every culture is generosity. Sharing is caring. So food is the most important kinds of, how to say that, how to use the word, that absorption or interact. Yes, we can say interact the people to our community, to understand our community, because people are interested in food. So, and as Sister Jenny said, no, there is not something wrong with the rule for the monk to talk with the devotees. No, we are allowed to talk, we are allowed to interact, but as long as you don't do any kinds of breaking the rules, talking is allowed. So we must little bit be close to the young generation, and because they will be our next generation to carry on, to protect, to conserve these rites and rituals. If they don't have kinds of understanding of Khmer New Year, it's really tough to promote our Khmer New Year, because the Khmer New Year will be restricted within the Khmer generation, Khmer population, and Sister Jenny said that you don't have a chance to interact with the Khmer people. We interact with the Khmer people during the New Year or going to the temple. So this is the best chance for us when we are with when our Khmer generation are associating with the foreigners in the United States. So when they have a right understanding, they will share our culture to everyone. So this is the way we can promote it. So from my understanding, let them do, let them come, we will explain them later. So that's all for me. Yeah. Thank you so much. And there's a lot of things you raised about the way we can promote the Khmer New Year, to be well known to our, at least Khmer who born in foreign countries like America. So it is the duty, responsibility of us as Buddhist monk, as the organizer, manager of the temple. We should have, as you mentioned, arrange, give the floors to our younger generation to interact and be able to ask, question. We open the floor for Q&A. During the New Year, at least, create for, like a platform of 1 hour, 2 hours, so people can come and ask questions about what is Khmer New Year, why did we do celebrate it, what does this mean, why we do this and do that, what's the benefit of that. Okay, Sister Jenny, you have any other ways to promote Khmer culture to our, Cambodian Americans or foreigners? Yeah, I think Bante Kasapa kind of hit the nail on the, it starts with us first. And, there's so much suffering in the world that when you see people or a group of people celebrating and being in a joyous occasion, sharing, and just celebrating one another, people will take an interest in that. And they want to know, wow, like, I feel like one of the most admirable thing about our culture and our history is that despite the conflicts that we've been involved in, we've been able to pick ourselves up and still manage to celebrate ourselves. Sure, it has taken time, but it's finally here. And I think that is a story that many people from all walks of life would be interested in. But it starts with us, right? We have to enjoy it. We have to celebrate it. We have to understand it.
so that we can better promote it to people outside of our community. In a technical term, or in technical aspect, one of the ways that we can better promote Khmer New Year also is, inviting important community members, like our local politicians, city councils, board of directors for your school, maybe the principal of your local elementary school or, middle or high school, and invite them to come in and witness it for themselves. You can also, if you're a very well-connected person, maybe invite the local media, maybe invite somebody who writes for the newspaper and do a story on this particular moment, this particular celebration. I think that's one of the best ways to promote it is, for us Khmer people, just keep doing what we do and get together, celebrate, but take the effort to learn why we do these things, but yeah, begin to invite folks, tell our stories to people, to our friends that are not part of our community. And it's an opportunity for us to learn about our own stories and history. And when we learn about those things, it empowers us as well. And it makes us even more proud to share ourselves with the outer community. I apologize for my son crying there. Okay. Yeah, thank you so much for sharing a lot of good ways to we can engage with the local authorities around the place where we live, so that we can promote the Khmer New Year through those platforms, like the school, as you mentioned. I'm very interesting about the school. Most of the monks here attend the school. Why not we invite our friends from the school to join? Okay, as we're running out of time, I would like to give the last question to Venerable Kassapa. Yesterday, the monk has been talking a lot already about the blessing, and I just would like to talk a little bit about that because as we wrap up the Khmer New Year today, the last day of the Khmer New Year, we would like to know the benefits of celebrating the Khmer New Year. Some religious as well as the Buddhist practices that we have been done through generosity, donation, offering, meditation, observing moral precepts, paying respect to our elders and the grateful ones, so and so. What are the benefits that we can get from that? And with that, is that the way to gain blessing in your idea? What is like the way that we can gain the New Year blessing? Yeah, thank you, Venerable Sir. So, as I mentioned earlier, the entire process of Khmer New Year, in terms of forming different rites or rituals, is the way to gain the blessing. Let me bring your attention to the one discourse. Buddha said in a Dhammika Sutta, like very briefly, so when the human beings are disciplined, okay, the entire cosmology will proceed on course. Then later on come to the season, come to the day, come to the year, and then it goes to the divine beings. So the divine beings will be happy. When the divine beings are happy, are not upset, the rain will fall in season. So when the rain falls in season, the crops will be healthy, will be good. So we people who eat the crops will be long-lived, strong, beautiful, and healthy. So what I want to say here is, as I mentioned earlier, the entire process of performing the Khmer New Year rituals is the way to gain the blessing. So it kind of interconnected with spirituality, with cosmology, and with divine being. So that is why we are advised, we have been recommended to do generosity, to pay homage to the monks, to having the bathing ceremony, and so on. So all wholesomeness or those meritorious deeds are the way to gain a blessing, because it purifies our mind. So when our mind is purified, the entire cosmology is purified. So when the entire cosmology is purified, the divine beings are happy. So in order to gain the blessing from the monks, from the divine beings, as we believe in our Khmer tradition,
So you have to cultivate divine qualities. So in Pali we call it Satya, Sal, Chakya, and so on. So these kinds of divine qualities must be cultivated, must be practiced. So without faithfulness to the Buddha, you won't be able to perform all the rituals during the New Year. So and in order to gain the blessing from the divine beings or New Year angel, you must be equipped of these qualities. So that is why this uniqueness of Khmer New Year from other culture. So we try to connect because our ancestors know it very well that the mentality, the cosmology, and divine being are interconnected. So that is why everything is arranged in order to gain the blessing according to the Buddhism, according to the astrology, according to the tribal belief system. So what I want to say, this is we must practice it meaningfully in order to gain the real blessing. So that's all. What is the lesson learned from Khmer New Year? If you could wrap up some of the lesson we can learn from Khmer New Year, like the takeaway message for our people. Okay, well, let me just add to what I have mentioned. When we stay away from the wholesomeness or the goodness, like practicing generosity, respecting the elders, and so on, we will be inflicted. This is what I can say. So what we have learned is Khmer New Year is a chance for us to change the way we live in order to stay healthy. So according to Buddhist perspective, COVID-19 is the result of the way we live, is the result of our lifestyle. So during Khmer New Year, as I told you, we purify everything mentally, physically. This is the lesson we can learn in order to interact the good qualities of Khmer New Year into our life in order to fight with COVID-19. Thank you so much, Pante. I think time is up, and I'm sorry for Sister Jenny also busy with her child, so we would end up our discussion right now. And I'm sorry for taking much of this time. Of course, we have a lot of questions to ask, but we don't have any more time. So thank you so much for all honorable monks for allowing us this opportunity to engage with the dialogue, so that we can share with our younger generation to get better understanding about what Khmer New Year is, how they celebrate it, and what the benefit and moral lesson that we can learn from the Khmer New Year. And finally, I would like to accumulate merit done through this Dhamma Dana, the gift of Dhamma to everybody. May all beings be liberated from physical suffering and mental suffering. Happy Khmer New Year to the world. Thank you. ចឹងសូមប្រគេនទូនាទីដល់បងគ្រូដែលជាមច្ឆន្ទិកមច្ឆន្ទកៈបន្តមច្ឆន្ទកិច្ចបន្តទៀតសូមរតនា គណៈអរគុណច្រើនគណៈគុណចាស់បណ្ឌិតពតតោហើយក៏សូមថ្លែងអំណរព្រគុណគុណចាស់កាសបៈគណៈមកពីប្រជាណាចក្រកម្ពុជាហើយសូមអរគុណJenny Chim ណាអរគុណច្រើនណាបានឆ្លៀតឱកាសដ៏មមាញឹកហើយចូលរួមក្នុងការចែករំលែកបទពិសោធន៍ជាភាសាអង់គ្លេសណាដល់ប្រជាជនខ្មែរយើងដែលរស់នៅសហរដ្ឋអាមេរិកមួយចំនួនដែលគាត់ស្ដាប់ភាសាខ្មែរអត់បានណាសូមអរគុណច្រើនមែនតើហើយក៏បានជួយផ្សព្វផ្សាយពីវប្បធម៌ប្រពៃណីជាតិខ្មែរយើងដល់ជនជាតិបរទេសដទៃទៀតនៅជុំវិញពិភពលោកឲ្យបានដឹងនឹងដែរណាសូមអរគុណច្រើនគុណចាស់ណាកម្មវិធីបន្តទៅទៀតនេះសូមរតនានិមន្តគុណព្រះបញ្ញាបតិបោកណាសូមរតនានិមន្តតើចូលឆ្នាំណាចូលឆ្នាំប្រពៃណីជាតិយើងនឹងមានសារៈសំខាន់យ៉ាងណាខ្លះសម្រាប់ប្រជាជនខ្មែរបានជានាំគ្នាប្រារព្ធធ្វើជារៀងរាល់ឆ្នាំកណាសូមលោកគ្រូលើកឡើងពីសារៈសំខាន់នៃការប្រារព្ធចូលឆ្នាំប្រពៃណីជាតិខ្មែរមើលតើមានសារៈសំខាន់អីខ្លះកណាបានជាធ្វើចូលឆ្នាំរៀងរាល់ឆ្នាំហ្នឹងខានបានសោះ
ណាសម្រាប់មានមន់សុខចាំផ្លែតណាដោតជាថ្មហ្នឹងញូតទៅវាលឺលឺទេអង្រេតកណាគ្រូច្បាស់លឺច្បាស់ល្អណាស់លឺទេលឺកណាគ្រូលឺល្អដូចជាអត់លឺដែរលឺគ្រូលោកគ្រូលឺកណាទេណាតែមើលសិនព្រោះវា error វាមិនចេះមិញអស់ថ្មទៅវាលែងចេញអីទៅកណាលោកគ្រូ clear កណា clear តែមើល computer សិនគ្រូអត់មានទូរស័ព្ទបើកណាហើយក៏ចម្រើនពរញាតិញោមពុទ្ធបរិស័ទលឺហើយកណាលឺហើយណាជាបឋមខ្ញុំបកករណាសូមនមស្ការចំពោះព្រះប្រគុណប្រធានព្រះប្រគុណប្រធានគណៈកម្មការនយោបាយគុណអនុប្រធាននិងប្រធេរានុធេរៈគ្រប់ព្រះអង្គណាដោយសេចក្តីគោរពនៅក្នុងឱកាសចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរយើងនេះខ្ញុំករណាបានតាមដានស្ដាប់តាំងពីថ្ងៃទី1ថ្ងៃទី2រហូតដល់ថ្ងៃនេះឃើញថាបកណាគ្រប់ព្រះអង្គទាំងបដិប្រគុណប្រធាននិងប្រធេរានុធេរៈគ្រប់ព្រះអង្គបានចូលមកនៅក្នុងកម្មវិធីផ្សព្វផ្សាយរបស់ពុទ្ធិកសមាគមព្រះសង្ឃខ្មែរសហរដ្ឋអាមេរិកតាមរយៈ Zoom និងផ្សាយបន្តទៅតាម Facebook និងបណ្ដាញផ្សេងទៀតតើតើនឹងសំណួរដែលលោកអូនសរិទ្ធបានសួរខ្ញុំក៏មិនចឹងបានដាច់អីដែរអត់អីជា error ហ្នឹងគណៈឃើញអីផងឃើញទេតែជា error ហ្នឹងអត់អីគ្រូមន់ដែលលោកអូនសរិទ្ធបានសួរខ្ញុំករណាតើតើនឹងពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរយើងហ្នឹងក៏សារដើមពីខាងដើមមកបន្តិចថាប្រកាសណាគ្រប់ព្រះអង្គបានលើកឡើងតាំងពីថ្ងៃដំបូងនិងថ្ងៃទី2គឺបានស្ទើរតែចប់សពគ្រប់អស់ទៅហើយនៅក្នុងពិធីបុណ្យចូលឆ្នាំខ្មែរយើងហ្នឹងតាំងពីប្រវត្តិតាំងពីអានិសង្ឃតាំងពីផលប្រយោជន៍ក៏លោកបានលើកបន្តប៉ុន្តែនៅក្នុងសំណួរចុងក្រោយនេះថាបុណ្យចូលឆ្នាំខ្មែរយើងហ្នឹងមានផលប្រយោជន៍អ្វីខ្លះផលប្រយោជន៍ឬថាគោលបំណងនៅក្នុងកូនសភៅតូចមួយដែលខ្ញុំកណាសរសេរព្រៀងកាលពីជិត20ឆ្នាំមុនខ្ញុំកណាដាក់ថាគោលបំណងនៅក្នុងត្រង់ផលប្រយោជន៍ហ្នឹងគោលបំណងគេណាគោលបំណងហ្នឹងតាមការសិក្សាស្រាវជ្រាវរបស់បណ្ឌិតឬក៏អង្គផ្សេងឃើញកណាក៏ search មើលក្នុង Google ក្នុង Facebook អីលោកទៅសេច្រើនអំពីផលប្រយោជន៍នៃគោលបំណងហ្នឹងឯងតែសង្ខេបខ្លីមកគោលបំណងបុណ្យចូលឆ្នាំគឺគោលបំណងទី1គឺប្រពៃណីនិងគោលបំណងទី1គឺរក្សាប្រពៃណីហើយគោលបំណងទី2គឺបុណ្យកុសលតែនៅក្នុងហ្នឹងយើងបែងចែកជាលំដាប់បណ្ដោយទៅដើម្បីឲ្យអ្នកសិក្សាស្រាវជ្រាវហ្នឹងងាយយល់ងាយចងចាំនៅក្នុងផលប្រយោជន៍ឬក៏គោលបំណងបុណ្យចូលឆ្នាំខ្មែរយើងហ្នឹងដោយខ្ញុំកណាមិនលើកយកអំពីសារបានខាងដើមនោះទេព្រោះបកណាគ្រប់អង្គបានលើកឡើងច្រើនតាំងពីថ្ងៃទី1មកហើយគាត់ថា
នៅក្នុងឱកាសនេះក្នុងនាមខ្ញុំកណាជាអនុប្រធានទី1នៃពុទ្ធកសមាគមព្រះសង្ឃខ្មែរសហរដ្ឋអាមេរិកមុននឹងឆ្លើយសំណួរខ្លីៗទាំងអស់នេះដោយសារម៉ោងក៏សំរុំដល់ម៉ោងល្មមមិនជាបញ្ហាទេក៏សូមថ្លែងអំណរគុណដល់បងប្អូននុនសារិទ្ធដែលជាមជ្ឈន្តិកីគឺជាអ្នកសម្របសម្រួលនៅក្នុងកម្មវិធីហ្នឹងតាំងពីថ្ងៃទី1និងបងប្អូនសុំបញ្ញានិងបងប្អូនសែមចន្ទធីនិងជាអ្នកសម្របសម្រួលកម្មវិធីតាំងថ្ងៃទី1ទី2ហ្នឹងមកហើយថ្ងៃទី1ហ្នឹងក៏មានប្រសងចូលរួមមានបរិយបុគ្គលអនុប្រធានទី2ហេងសិថុងហើយបរិយបុគ្គលប្រធានអធិមុនីមង្សាងហើយប្រសងផ្សេងទៀតមានព្រះអង្គអ៊ីមលំអេងបរិយបុគ្គលសវណ្ណថៃហុយហុងព្រះអង្គមួនសុផលនិងបរិយបុគ្គលសានភេរ៉េតនិងដុកទ័របណ្ឌិតយ៉នសេងយៀតព្រឹទ្ធាចារ្យអ៊ូពេញសាននឹងថ្ងៃទី1ខ្ញុំណាបានតាមដានស្ដាប់រហូតមកហើយថ្ងៃទី2ក៏មានប្រកាសសង្ឃចូលរួមតាមប្រូក្រាមដែលបានសិតអាប់រៀបចំទុកដាក់នឹងស្រ័យមានបរិយបុគ្គលប្រធានគណៈកម្មការនយោបាយប្រាជ្ញសារ៉ាន់វិខុសុនប្រោវិខុគង់ណាតបរិយបុគ្គលហានហៀហើយនឹងប្រសងមួយអង្គខ្ញុំណាឃើញទៅសេអង់គ្លេសភូមិឈុនដុល្លារប្រហែលជាខ្មែរលោកនិមន្តមកពីចូលរួមមកពីបាងកកប្រទេសថៃនិងបរិយបុគ្គលហាក់សៀងហៃមកពីស្រុកខ្មែរនិងបរិយបុគ្គលកែវសវឿននិងប្រសងផ្សេងទៀតដែលបានចូលរួមនៅក្នុងកម្មវិធីនឹងដែរហើយថ្ងៃនេះមានអ្នកសម្របសម្រួលគឺបងប្អូននុនសារិទ្ធបងប្អូនសុំបញ្ញាហើយផ្ដើមកម្មវិធីដោយបរិយបុគ្គលយាងសុចិត្រានិងវាគ្មិនអ្នកចូលរួមសម្ដែងនៅសម្ដែងមតិឬក៏ផ្ដល់យោបល់ក៏លើកឡើងនៅចម្លើយតកតងនឹងបុណ្យចូលឆ្នាំខ្មែរយើងមានព្រះអង្គវ៉ាន់សវេតព្រះអង្គសួនកុសលនិងក្រមវិជាស្ថានធម្មឹកនឹងមានបរិយបុគ្គលមនីពតតោហើយនឹងព្រះអង្គកសបៈនិងអ្នកនាងជានិឈឹមដែលបានចូលរួមនៅក្នុងកម្មវិធីសន្ទនារៀបរាប់អំពីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរយើងហ្នឹងមានចង់ដាក់ជាសំណួរមួយថាតើប្រទេសណាខ្លះដែលចូលឆ្នាំនៅខែ4ខែមេសាថ្ងៃ13 14តើប្រទេសណាខ្លះអាហ្នឹងដាក់ជាសំណួរអញ្ចឹងទៅយើងរកចម្លើយឃើញចម្លើយទី1គឺដាក់ប្រទេសខ្មែរកាលហ្នឹងអាណាចក្រខ្មែរប្របាទជ័យវរ្ម័នទី7ក៏មុននឹងទៀតគឺខ្មែរហើយបន្តមកនៅឥណ្ឌាចូលឆ្នាំម្សិលមួយថ្ងៃមួយហ្នឹងពួកក្រុមថ្មិលផងតមិលជួនជាតិតមិលមកចាហៀងឥណ្ឌាចូលឆ្នាំថ្ងៃទី14ថ្ងៃតមិលណាឌូហ្នឹងចូលអីពុទ្ធៈអីឈ្មោះអីគេចូលឆ្នាំហ្នឹងចូលថ្ងៃ14ហ្នឹងឯងតែបើយើងពោលក្នុងបច្ចុប្បន្ននេះមានខ្មែរថៃភូមាឡាវវៀតណាមមួយផ្នែកស្រីលង្កាបង់ក្លាដេសនេប៉ាល់នឹងហើយជើចូលឆ្នាំនៅខែមេសាដូចគ្នាត្រង់ប្រវត្តិយ៉ាងណានោះនឹងយើងទុកឲ្យអ្នកប្រាជ្ញស្រាវជ្រាវលោកពោលពេលក្រោយចុះតែពេលនេះគ្រាន់តែលើកឡើងថាប្រទេសណាខ្លះចូលឆ្នាំថ្ងៃ14ថ្ងៃទី14ខែមេសាហ្នឹងនឹងយើងឲ្យចម្លើយនឹកឃើញនៅហ្នឹងមាននេប៉ាល់មានអីនៅជុំវិញយើងនៅសហរដ្ឋអាមេរិកនេះគឺគេប្រពចូលនៅថ្ងៃហ្នឹងឯងនិយាយពីផលប្រយោជន៍ឬក៏គោលបំណងនៃបុណ្យចូលឆ្នាំខ្មែរគឺទី1គឺយើងអបអរសាទរទទួលស្វាគមន៍ទេពធីតាឆ្នាំថ្មីដែលនឹងយើងចុះមកថែរក្សាមនុស្សលោកទៅតាមប្រពៃណីសង្ក្រាន្តរបស់ខ្មែររបស់យើងហើយនៅក្នុងហ្នឹងយើងក៏ទទួលនៅពរជ័យសិរីសួស្តី
គ្រប់ប្រការនៅក្នុងឱកាសបុណ្យចូលឆ្នាំថ្មីហ្នឹងទី1ទី2យើងអ្វីដែលយើងមានគឺទំនៀមទម្លាប់ប្រពៃណីចូលឆ្នាំហ្នឹងយើងត្រូវថែរក្សារបស់ហ្នឹងកុំឲ្យបាត់បង់ទោះបីយើងមកនៅទីណាកន្លែងណាក៏យើងឲ្យតែមានពេលវេលាមានឱកាសច្បាប់អនុញ្ញាតឲ្យធ្វើយើងត្រូវប្រារព្ធនៅពិធីបុណ្យចូលឆ្នាំតាមកាលៈទេសៈដោយនៅក្នុងពេលនេះទោះបីយើងមិនបានធ្វើធំដុំទូលំទូលាយក៏យើងធ្វើតាមតំបន់តាមវត្តរៀងខ្លួនទោះបីមិនបានទូលំទូលាយក៏តាមផ្ទះក៏គាត់រៀបចំគ្រឿងសក្ការៈផ្សេងមានគ្រឿងដង្វាយទេវតាជាដើមគឺញាតិញោមយើងក៏បានប្រពធ្វើនៅតាមផ្ទះរៀងខ្លួននេះជាទំនៀមទម្លាប់ប្រពៃណីរបស់យើងទោះបីថានោះជាការសែនព្រេនបូជាដល់ទេវៈដល់អីហ្នឹងវាប្រឆាចពីធម៌ពិតរបស់ពុទ្ធសាសនាមែនតែនេះយើងសម្គាល់ថាជាទំនៀមទម្លាប់ប្រពៃណីយើងកុំយកធម៌ល្អិតមកគិតនៅក្នុងទំនៀមទម្លាប់ហ្នឹងពេកឧទាហរណ៍ថាពួកអាហ្វ្រិកវាយកតែឈើមួយគូមុខសយើងដើរមើលសឹកម៉ាក់កតែឃើញនៅអាហ្វ្រិកគេគូរូបគូកាប់ដើមឈើម្ដងមកគូរូបហ្នឹងជាប្រពៃណីរបស់គេហ្នឹងយើងទៅនៅឃើញទិញសបុតទៅមើលសឹកម៉ាក់កអស់ហ្នឹងហើយយើងអត់នេះទេអត់ថាគេនឹងវាអីទេតែចំពោះខ្លួនយើងដល់ធម៌សតពេកវាល្អិតពេកហើយលះបង់ទំនៀមទម្លាប់ប្រពៃណីចោលអស់ហើយទំនៀមទម្លាប់ប្រពៃណីទាំងអស់ហ្នឹងវាមិនប៉ះពាល់អ្វីដល់វាខូចខាតអីទេត្រឹមតែចេញមួយស្និតទឹកក្រូចមកកំប៉ុងទៀនធូបបន្តិចបន្តួចយកទៅសែនតាមប្រពៃណីគោរពដល់អរុក្ខរៈទេពដែលតាមទំនៀមទម្លាប់របស់យើងបានធ្វើកន្លងមកហើយទី3គឺដើម្បីឲ្យមានការជួបជុំគ្នាសាមគ្គីភាពរវាងគ្នានឹងគ្នារវាងពីតំបន់មួយទៅតំបន់មួយពីភូមិមួយទៅភូមិមួយនេះនៅស្រុកយើងតាំងពីបរមបុរាណដូនតាមកគឺមានការជួបជុំគ្នានៅតាមភូមិបន្ទាប់ពីការជួបជុំគ្នានៅវត្តហើយពេលហ្នឹងយើងជួបជុំគ្នាតាមភូមិលេងរបែងរបាំប្រពៃណីរបាំប្រជាប្រិយផ្សេងទៅតាមតំបន់យើងរបាំប្រពៃណីដោយប្រកាសណាគ្រប់អង្គបានលើកយកមកសពគ្រប់អស់ហើយនេះគាត់ថាគោលម៉ោងទី3ដើម្បីការជួបជុំគឺយើងប្រើពាក្យខ្លីថាគឺសាមគ្គីភាពហ្នឹងការជួបជុំគ្នាមានលេងល្បែងរបាំប្រជាប្រិយផ្សេងដោយមិនបាច់រៀបរាប់នៅទីនេះទេទី4គឺយើងចូលឆ្នាំពិតមែនសប្បាយពិតមែនតែយើងក៏ត្រូវពិចារណានៅអាយុសង្ខាររបស់យើងដែរថាឥឡូវនេះឆ្នាំថ្មីនេះ365ថ្ងៃបានកន្លងផុតទៅគឺ1ឆ្នាំតែយើងសង្ខារយើងគឺផុតទៅ1ឆ្នាំហើយអាយុរបស់យើងគឺខាត់ទៅ1ឆ្នាំហើយយើងត្រូវពិចារណាគឺដាស់សតិស្មារតីពិចារណាថាយើងបានធ្វើអ្វីខ្លះមួយឆ្នាំហ្នឹងយើងធ្វើអំពើល្អច្រើនហើយការខុសផ្លាំងផ្លត់ក៏មានខ្លះដែរក្នុងមួយឆ្នាំជីវិតមនុស្សតែយើងទាំងគេតែមានការធ្វើខុសធ្វើត្រូវដោយពិនិត្យពិចារណាមើលទៅឃើញថាយើងធ្វើល្អច្រើនហើយយើងបន្តធ្វើល្អទៅទៀតត្រង់ណាដែលខ្វះចន្លោះយើងក៏ត្រូវលះបង់ចោលហើយបំពេញនៅបុណ្យកុសលអំពើល្អនោះជាបន្ថែមទៅទៀតហើយទី5នៅក្នុងពិធីបុណ្យចូលឆ្នាំហ្នឹងមានការធ្វើនៅពិធីមួយហៅថាកតញ្ញូកតវេទីដោយយើងមិនបាច់ពោលអ្វីឆ្ងាយទេគឺយើងនិយាយទៅត្រឹមមេត្តាបៃតាមួយជាគោលគឺជាការយល់ទៅគឺចប់សពគ្រប់ហើយយើងនៅមានពិធីស្រង់ព្រះហើយក៏ស្រង់មេត្តាបៃតាគឺងូតទឹកប្រោះព្រំឲ្យមេត្តាបៃតាដើម្បីសម្ដែងនៅកតញ្ញូកតវេទីចំពោះពុព្វបរោះចំពោះអ្នកមានគុណគឺម្ដាយឪពុកហើយនឹងអ្នកផ្សេងទៀតដែលយើងគិតថាជាអ្នកមានគុណូបការៈគុណហើយយើងក៏ធ្វើពិធីកម្មតាមបែបសាសនាឬតាមបែបប្រពៃណីតាមបែបសាសនា
តាមបែបប្រពៃណីគឺយើងសែនព្រេនអីបូជាទេវតាឬក៏អីនឹងឯងតាមបែបពុទ្ធសាសនាប្រពៃណីសាសនាគឺយើងធ្វើបុណ្យសន្តានយករបស់របរមកវត្តបាំងស្គលឧទ្ទិសដល់ពុព្វបរោះគឺយើងរំលឹកដល់យើងគិតថាមេត្តាបិតានិងអ្នកមានគុណចំពោះប្រទេសជាតិគឺពុព្វបរោះខ្មែរយើងទាំងអស់យើងឧទ្ទិសដល់អ្នកដែលមានគុណចំពោះប្រទេសជាតិនិងសត្វទាំងអស់នៅក្នុងសង្សារវដ្តយើងឧទ្ទិសឲ្យទូលំទូលាយនឹងយើងថ្ងៃហ្នឹងគឺយើងគោរពដល់អ្នកមានគុណគឺមេត្តាបិតានិងអ្នកផ្សេងទៀតដែលមានគុណហើយនឹងឧទ្ទិសបុណ្យដល់អ្នកដែលចែកឋានទៅហើយនឹងចំណុចទី5ចំណុចទី6យើងបុណ្យនឹងជាទំនៀមទម្លាប់ប្រពៃណីខ្មែរផងប្រពៃណីពុទ្ធសាសនាផងបូកចូលគ្នាមកយើងរាល់ថ្ងៃយើងថាបុណ្យប្រពៃណីខ្មែរហ្នឹងគឺទាំងពុទ្ធសាសនាទាំងប្រពៃណីខ្មែរយើងដើម្បីរក្សាឲ្យប្រពៃណីពុទ្ធសាសនាហ្នឹងយើងដល់ចុងក្រោយហ្នឹងយើងថាជាបុណ្យប្រពៃណីរបស់ខ្មែរនិងពុទ្ធសាសនាយើងនិយាយថាពុទ្ធសាសនាហ្នឹងក៏បានដែរព្រោះខ្មែរក៏នៅជាមួយនឹងដែរដើម្បីរក្សាទំនៀមទម្លាប់ហ្នឹងឲ្យគង់វង្សផងនិងលើកស្ទួយពុទ្ធសាសនាយើងហ្នឹងឲ្យគង់វង្សថិតថេរតទៅមុខទៀតផងណាខ្ញុំកណារៀបរាប់មកចំណុចខ្លីអំពីអត្ថន័យឬក៏គោលបំណងឬក៏ផលប្រយោជន៍នៃការប្រារព្ធពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរយើងនេះហើយទោះបីខុសឆ្គងផ្លាំងផ្លាត់ដោយប្រការណាមួយសូមប្រការណាគ្រប់អង្គមេត្តាអធិស្ឋានដែលខ្ញុំកណាមិនបានព្រៀងអត្ថបទអ្វីទុកដោយលើកយកមកនិយាយអញ្ចឹងហើយកណាមិនសូវប៉ិនប្រសពនិយាយផងវាអាចផ្លាំងផ្លាត់ខ្លះណាសូមអធិស្ឋានហើយនៅក្នុងនេះជានីតិបញ្ចប់នៅក្នុងថ្ងៃនេះផងដែរខ្ញុំកណាតាំងនាមឲ្យប្រសងគ្រប់អង្គថ្នាក់គ្រប់ជាន់ថ្នាក់នៃពុទ្ធិកសមាគមសង្ឃខ្មែរសូមប្រសិទ្ធពរបវរសួស្តីនៅក្នុងឱកាសឆ្នាំថ្មីនេះគឺប្រទានពរដល់បកណាគ្រប់អង្គនិងជូនពរដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់ឲ្យបានភពប្រសពនិងពរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយហើយជាកិច្ចបន្តទៅទៀតគឺយើងតែមានការសួរនាំសួរឆ្លើយអីទៀតដែរឬអត់ទេឬក៏ខ្ញុំកណាធ្វើពិធីបញ្ចប់តែម្ដងកណាអស់ហើយកគ្រូកណាមានអីសួរទៀតទេសូមខ្ញុំកណាបើកធនកណាដូចជាអត់លឺខ្លួនឯងអីទៀតដែរអត់ទេឬក៏ណាអត់លឺលោកគ្រូសំឡេងនេះមុននឹងនៅក្នុងកម្មវិធីបញ្ចប់នេះខ្ញុំកណាសូមឲ្យប្រពន្ធសាចន្ទធីចូលទេអត់បានចូលទេលោកគ្រូណាបានចូលតែមុននឹងបញ្ចប់ណាសូមឲ្យកែតម្រូវឃ្លាបល័យមួយដោយលោកម្ចាស់អង្គណាទេលើកពោលពីខាងដើមព្រះអង្គវណ្ណសវេទឬក៏អង្គណាកណាពេចទៅលោកថាណាមត្ថុរតនតយសៈវន្ទាមិបល័យហ្នឹងមិនត្រឹមត្រូវទេសូមកែតម្រូវបែរសើគ្រូបល័យផងយកបល័យមកថាវាបើយើងថានមត្ថុរតនតយសៈត្រឹមប៉ុណ្ណឹងហើយមិនបាច់ថាវន្តិមិទៀតទេណាប៉ុន្តែបើចង់ប្រើពាក្យវន្តិមិយើងប្រើថារតនតយសៈវន្តិមិកុំយកនមត្ថុមកដាក់ព្រោះហ្នឹងវាមានកិរិយាសព្ទ2ហើយនមត្ថុមួយវន្តិមិមួយកិរិយាសព្ទ2ហើយវាអត់ត្រូវទេហ្នឹងជាទំនៀមយើងលោកទេសនាតាំងពីចំនួន1ទៅចំនួន1ដូច្នេះយើងសូមយើងកែបើតែនៅឃ្លា2គឺនមត្ថុរតនតយសៈឬក៏រតនតយសៈវន្ទាមិនឹងអាចទៅរួចណា
ណាមិនទៀតគ្រូ ណាមើលកម្មវិធីអូដល់ម៉ោងចប់ហើយគណៈសូមជាថ្មីម្ដងទៀតសូមការពោលពាក្យលេខសាច់ចុងក្រោយបន្តិចបន្តួចសូមអធិស្ឋានសូមថ្លែងអំណរគុណដល់បកណាគ្រប់អង្គនិងញាតិញោមទាំងអស់ដែលបានតាមដានស្ដាប់កម្មវិធីផ្សាយអំពីពិធីបុណ្យចូលឆ្នាំខ្មែររបស់ពុទ្ធិកសមាគមសង្ឃខ្មែរតាមរយៈ Facebook និង Zoom ឥឡូវនេះក៏ដល់ទីបញ្ចប់ហើយនៅក្នុងនេតិបញ្ចប់នេះគឺខ្ញុំកណាសូមប្រគេនឲ្យលោកអូនសរិទ្ធគឺផ្សាយមេត្តាបញ្ចប់កម្មវិធីនឹងតែម្ដងណាកណាសូមចូលរួមតែប៉ុណ្ណឹងណាសូមអរគុណណាគ្រូបញ្ញាបតិបោកណាបានមានធរៈវាចាសង្ខេបពីគោលបំណងក៏ដូចជាយើងនិយាយពីប្រយោជន៍នៃការចូលរួមប្រពៃធ្វើពិធីបុណ្យចូលឆ្នាំប្រពៃណីជាតិរបស់ជាតិខ្មែរយើងគឺដើម្បីរក្សាប្រពៃណីជាតិរបស់ខ្មែរដើម្បីបានជាការធ្វើនៅបុណ្យកុសលដើម្បីបានការជួបជុំគ្នារួបរวมសាមគ្គីគ្នាជាខ្មែរជាតិតែមួយដើម្បីបានជាការសង្វេគក្នុងការពិចារណាពីអាយុសង្ខារដែលវាចេះតែប្រែប្រួលពីក្មេងទៅចាស់ពីចាស់រហូតទៅដល់ទីបំផុតគឺស្លាប់ណាហើយបានជាភាពកតញ្ញូកតវិធីដូចជាពិធីស្រង់ព្រះអីជាដើមហ្នឹងគឺមានទាំងព្រះពុទ្ធបរិមាទាំងស្រង់ព្រះគឺម៉ែឪហៅថាព្រះរស់ព្រះសង្ឃដែលមានបច្ចុប្បន្នមានអាយុហើយបានសុំខមាទោសដល់លោកទាំងអស់នោះដែលពេលដែលលោកកំពុងមានជនមានអាយុរស់នៅណាអានឹងគឺសំខាន់មែនតើហើយមួយទៀតគឺជាបែបប្រពៃណីខ្មែរហើយនិងពុទ្ធសាសនានិងសាសនានឹងចូលរួមគ្នាផងដែរណាសូមអរគុណច្រើនជាចុងក្រោយនេះក៏សូមរតនានុមន្តបកណាគ្រប់ព្រះអង្គថេរាធេរៈគ្រប់ព្រះអង្គសូមនិមន្តដើម្បីផ្សាយមេត្តាចិត្តដើម្បីបញ្ចប់កម្មវិធីផ្សាយក្នុងថ្ងៃនេះណាទុក្ខបតាចនទុក្ខភយាបតាចនភយាសោកាបតាចនិសោកាហន្តសាពេពេបានិណោសត្វទាំងឡាយទាំងពួងដែលកំពុងដល់ហើយនៅសេចក្តីទុក្ខសូមឲ្យជាសានបានសេចក្តីទុក្ខទៅដែលកំពុងដល់ហើយនៅភ័យសូមឲ្យជាសានបានភ័យទៅដែលកំពុងដល់ហើយនៅសេចក្តីសោកសូមឲ្យជាសានបានសេចក្តីសោកទៅហងសូមឲ្យព្រះពុទ្ធសាសនារុងរឿងចម្រើនសូមឲ្យព្រះពុទ្ធសាសនាផ្សាយទូទៅពេញសកលលោកសូមឲ្យលោកទាំងមូលបានប្រកបដោយសន្តិភាពព្រះសក្យមុនីសម្ពុទ្ធទ្រង់ត្រាស់ថាណដ្ឋិសន្តិបរាំងសុខੰពុំមានសេចក្តីសោកដតីក្រៅអំពីសេចក្តីស្ងប់ឡើយសូមអនុមោទនាកម្មវិធីផ្សាយរបស់ពុទ្ធកសមាគមព្រះសង្ឃខ្មែរសហរដ្ឋអាមេរិកនៅក្នុងឱកាសនៃពិធីចូលឆ្នាំខ្មែរទាំង3ថ្ងៃដល់ថ្ងៃចុងក្រោយនេះក៏សមគួរដល់ការវេលានឹងបញ្ចប់តែប៉ុណ្ណេះណាសូមអរព្រគុណនិងអរគុណ